ខ្ញុំគណៈអាត្មាសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពលរដ្ឋមានសម្រាប់រាត្រីថ្ងៃទី10ខែកុម្ភៈឆ្នាំ2019ពីសហរដ្ឋអាមេរិកខ្ញុំគណៈអាត្មាសូមធ្វើការវិភាគដោយរួមជាមួយនឹងព្រះរាជគុណធម្មមនីជាពុទ្ធីពីវត្តបាញើប្រទេសបារាំងនៃសហគមន៍អឺរ៉ុបខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គសូមធ្វើការចូលរួមអធិប្បាយបកស្រាយទៅលើបញ្ហានៃប្រព័ន្ធយុត្តិធម៌នៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គនឹងធ្វើការដេញដោលជជែកពិភាក្សាគ្នាអំពីអ្នករងគ្រោះដោយសារប្រព័ន្ធយុត្តិធម៌ស្តង់ដារ2នៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយញាតិញោមទាំងអស់គ្នាអាចចូលរួមក្នុងការផ្ដល់មតិយោបល់នៅក្នុងមតិនៃការចូលរួមសរសេរនៅក្នុងខាងក្រោមនៃការផ្សាយនេះញាតិញោមអាចចូលរួមធ្វើការផ្សាយបានចូលរួមបញ្ចេញមតិបានខ្ញុំគណៈអាត្មាដោយសារនិយាយផងមើលស្គ្រីនផងអីផងរៀងភ្លេចមុខភ្លេចក្រោយបន្តិចក៏ប៉ុន្តែមិនអីតែកណ្ដាលឈប់មើលស្គ្រីនខ្ញុំគណៈអាត្មាអាចទៅជជែកបានដោយងាយស្រួលធម្មតាហើយមុននឹងចូលដល់ការពិភាក្សាលំអិតជុំវិញបញ្ហានៃការបង្កើតប្រព័ន្ធយុត្តិធម៌ស្តង់ដារ2នៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្ញុំគណៈអាត្មាសូមទាញចំណាប់អារម្មណ៍ញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសឲ្យបានជ្រាបអំពីព្រឹត្តិការណ៍ដែលពួកអ្នកកាន់អំណាចគេបានរៀបចំបង្កើតបន្ថែមមួយទៀតកាលពីម្សិលមិញគឺការបង្កាយក្របបែកដែលមានកំណត់នាទីច្បាស់នៅក្នុងទីក្រុងប៉ោយប៉ែតនៃខេត្តបន្ទាយមានជ័យជិតព្រំដែនថៃសូមញាតិញោមមេត្តាក្រឡេកទៅមើលបញ្ហានៃការជិបគៀងនយោបាយម្ដងៗគឺក្រមអ្នកកាន់អំណាចក្រុងភ្នំពេញបច្ចុប្បន្នតែងតែបង្កើតព្រឹត្តិការណ៍មានការបាញ់ក្របេជាដើមនៅក្នុងឆ្នាំ1998ហើយមានការបោកក្របេនៅក្នុងឆ្នាំ1997នៅមុខវិមានរដ្ឋសភាចាស់ក្បែរនឹងមុខព្រះបរមរាជវាំងហើយបើសិនជាពួកកាន់អំណាចគេមិនបានពំផ្ទុះអាវុធបង្កើតជាព្រឹត្តិការណ៍ទេគេក៏ធ្វើជាបញ្ហាហឹង្សាមកលើក្រុមណាមួយដើម្បីពង្វែស្ថានភាពទាញអោយជនរួមជាតិខ្មែរចាប់អារម្មណ៍ទៅនឹងព្រឹត្តិការណ៍គន្ធាមហែងប៉ុន្មានថ្ងៃកន្លងមកនេះអាត្មាបានមើលសាររបស់នាយករដ្ឋមន្ត្រីមានឈ្មោះល្បីអគ្គមហាសេនាបតីដេជូហ៊ុនសែនដែលអន្តរជាតិទទួលស្គាល់ថាជាមេដឹកនាំពុករលួយជាងគេហើយពុកបានយូរជាងគេ34ឆ្នាំនៅតំបន់ភូមិភាគអាស៊ីអាគ្នេយ៍នេះគិតបានបញ្ចេញសារតាមប្រព័ន្ធគណនីទំព័រ Facebook របស់ខ្លួនគាត់ផ្ទាល់អំពីការស្រឡាញ់សន្តិភាពហើយមិនត្រឹមតែប៉ុណ្ណោះមានអ្នកគាំទ្រលើកជើងសម្ដេចអគ្គមហាសេនាបតីដេជូស៊ីជូហ៊ុនសែននេះក៏បានលើកឡើងដូចគ្នាថាបើគ្មានយុត្តិធម៌បើគ្មានសន្តិភាពគឺគ្មានអ្វីៗទាំងអស់ដូច្នេះក្រោយពីហ៊ុនសែនបានសម្ដែងចំណាប់អារម្មណ៍ទៅលើភាពរីកចម្រើននៃការអភិវឌ្ឍប្រទេសជាតិដោយសារមានសុខសន្តិភាពនោះក៏យើងឃើញមានព្រឹត្តិការណ៍នៃការបង្កាយក្របបែកនៅខេត្តបន្ទាយមានជ័យ
ើយញាតិញោមជ្រាបហើយព្រឹត្តិការណ៍មួយទៀតនៅក្នុងការបោះឆ្នោតឆ្នាំ2013គឺមានការចោទប្រកាន់ថាមានក្រុមខ្លារំដោះដែលមានទីតាំងនៅក្នុងទីក្រុងបង្កកនៃព្រះរាជាណាចក្រថៃឡង់បានបង្កើតព្រឹត្តិការណ៍នឹងចាប់មនុស្សជាច្រើនដើម្បីពង្វែស្ថានភាពកុំអុយព្រឹត្តិការណ៍នៃការធ្វើយុទ្ធនាការបោះឆ្នោតនឹងមានការចូលរួមសស្រាក់សស្រាំទៅលើពួកគណៈបកសង្គ្រោះជាតិនៅពេលនេះដូច្នេះហើយសូមញាតិញោមមីតាកុំចាប់អារម្មណ៍នឹងព្រឹត្តិការណ៍ដែលពួកជនផ្ដាច់ការគីបង្កើតគឺគេបង្កើតព្រឹត្តិការណ៍សពបែបយ៉ាងធ្វើយ៉ាងណាអុយយើងពង្វែចំណាប់អារម្មណ៍ធំមកលើបញ្ហាអាយុជីវិតប្រទេសជាតិអស្ចារ្យហេតុដូច្នេះសូមញាតិញោមមេត្តាចាប់អារម្មណ៍មកលើបញ្ហាស្នូលនៅក្នុងប្រទេសយើងគឺស្ដារលទ្ធិប្រជាធិបតេយ្យបញ្ហាស្នូលនៅក្នុងប្រទេសជាតិយើងគឺហ៊ុនសែនបានរៀបចំផែនការដើម្បីនឹងផ្ដល់ឱកាសឲ្យជនយូរនឹងមានឱកាសធ្វើអាណានិគមសេដ្ឋកិច្ចប្រើប្រាស់ប្រទេសខ្មែរនិងទីផ្សារខ្មែរដើម្បីប្រមូលសេដ្ឋកិច្ចទៅចិញ្ចឹមប្រទេសជាតិហើយដើម្បីឲ្យជននឹងមានឱកាសគ្រប់គ្រងមកលើទីផ្សារខ្មែរនិងទឹកដីខ្មែរគេត្រូវហៅមីដឹកនាំខ្មែរដែលជាកូនជីងរបស់គេទៅផ្ដល់ជាអំណោយដែលជាចំណងចងប្រពន្ធដឹកនាំនយោបាយនេះឲ្យស្ថិតនៅក្នុងចំណោមនិងចំណងរបស់ប្រទេសគុំនេះផ្ដាច់ការក៏ប៉ុន្តែយ៉ាងហោចណាស់ក៏ដោយយ៉ាងណាក៏ដោយចុះយើងមើលឃើញថាប្រទេសគូមីនីសផ្ដាច់ការមានជនជាតិអង្គគីខំប្រឹងប្រែងតទល់ធ្វើយ៉ាងណាកសាងសេដ្ឋកិច្ចប្រទេសជាតិគីនឹងឲ្យបានរីកចម្រើនហើយគីប្រឹងដាក់និមណានិគមទៅលើប្រទេសដទៃដើម្បីគូលបំណងតែមួយគត់គឺធ្វើឲ្យជាតិគីរុងរឿងដោយលែកចំពោះមីដឹកនាំកម្ពុជាយើងហ៊ានបំផ្លាញប្រទេសជាតិខ្លួនឯងហ៊ានបំផ្លាញប្រព័ន្ធនយោបាយសេរីពហុបកនៅក្នុងប្រទេសគ្រាន់តែបង្កើតបកអាយ៉ងមួយចំនួនដើម្បីឲ្យគំត្រូលខ្លួនហើយអួតប្រាប់អន្តរជាតិថាប្រទេសខ្មែរមានសេរីភាពជាឋានសួគ៌ខាងគណៈបកនយោបាយឋានសួគ៌សហជីពចិនរិនពូញាតិញោមខ្លះថាមិនឮតើប្តីប្រគុណពុទ្ធីស្ដាប់ឮខ្ញុំកណាទេកណាស្ដាប់ឮច្បាស់ទេអូខេហើយញោមខ្លះប្រហែលជាអ៊ីនធឺណិតរបស់ញោមណែមិនដើរល្អក៏មិនដឹងញោមអញ្ចឹងដូច្នេះញាតិញោមជួយមើលអ៊ីនធឺណិតញោមបន្តិចមើលក្រែងអ៊ីនធឺណិតញោមមានបញ្ហាហើយញាតិញោមដែលបានអញ្ជើញចូលមកដល់ក្នុងបន្ទប់ផ្សាយនេះហើយស្ដាប់ខ្ញុំកណាអាត្មាឮបានច្បាស់ទេជួយបញ្ជាក់សាជាថ្មីមានប្អូនយុវជនគណៈកម្មការគណៈបកសង្គ្រោះជាតិផងហើយញាតិញោមញោមចិនដាហុនហើយនិងញោមវុទ្ធីលីញោមហឺតណុកញោមស្ដាប់ឮទេមកដល់ម៉ោងនេះឥឡូវនេះអូ very clear អញ្ចឹងអត់អីទេអរគុណញោមហើយចុះខ្ញុំកណាស្លេះចំណាប់អារម្មណ៍របស់ខ្ញុំកណាអាត្មាភិបិខុឋានៈធម្មោបុត្របុន្ទេញពីសហរដ្ឋអាមេរិកសូមប្រគិនពីលវេលានេះទៅដល់ប្រដេចប្រគុណធម្មមុនីជាពុទ្ធីឲ្យព្រះអង្គធ្វើចំណាប់អារម្មណ៍ជុំវិញព្រឹត្តិការណ៍នៃការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរដែលជាជនរងគ្រោះពលរដ្ឋរងគ្រោះដោយសារប្រពន្ធស្តង់ដា2នៅក្នុងព្រះរាជាណាចក្រកម្ពុជាស្តង់ដា2ថាស្តង់ដា2ដោយយើងមើលឃើញថាអ្នករងគ្រោះដែលជាអ្នកទុនជ្រាយច្រើអ្នកទុនខ្សោយខ្វះអំណាចអត់អេតពលមិនបានបន្តផលនយោបាយអោយពួកកណ្ដាលច្រើនតែគេចាប់យុទ្ធកាត់ទូសញាតពន្ធនាគារតាមការចង់បានរបស់ពួកក្រមផ្ដាច់ការក្រមផ្ដាច់ការមានជំនាញនិងចំណេះបច្ចេកទេសរៀបចំបង្កើតច្បាប់ចោតហើយនឹងចាប់ដូច្នេះ
ការបង្កើតច្បាប់ចោតនឹងចាប់មិនផ្លេកទេក្នុងសង្គមផ្ដាច់ការប៉ុន្តែវាផ្លេកណាស់ចំពោះសង្គមដែលមានប្រព័ន្ធស្តង់ដារតែមួយដូចជានៅប្រទេសលោកសេរីជាដើមហើយបើសិនជាគេចង់ទៅចាប់មនុស្សគេក៏មិនប្រើកម្លាំងលើសលប់ហើយគេមិនប្រើសភាវុធនឹងទៅបាញ់ប្រហារប្រជាពលរដ្ឋដែររួមទាំងការបញ្ចេញមតិនៅតាមបណ្ដាញសង្គម Facebook ក៏ដោយថ្មីថ្មីនេះឃើញទីស្តីការគណៈរដ្ឋមន្ត្រីដែលមានផៃស៊ីផានបានចេញមកប្រកាសតាមបណ្ដាញសង្គម Facebook ថាបើអ្នកណារោទីតាំងរបស់យុវជនប៊ុនថារិទ្ធឃើញគេនឹងអយជារង្វាន់លើកទឹកចិត្តហើយមិនត្រឹមតែប៉ុណ្ណោះប្រកាសរោទីតាំងក្រុមគ្រូសាឪពុកម្ដាយរបស់ប៊ុនថារិទ្ធទៀតផងហើយយើងមើលក្រិនតែប៊ុនថារិទ្ធបញ្ចេញមតិយោបល់តាមបណ្ដាញសង្គម Facebook អំពីបញ្ហាអង្គការធ្លាក់ថ្លៃអំពីបញ្ហាអយុត្តិធម៌អំពីព្រឹត្តិការណ៍ដែលក្រុមផ្ដាច់ការបង្កើតក៏ក្រុមពួកហ៊ុនសែនបានលើកឡើងថានេះគឺជាការប្រមាថដល់អាយុជីវិតរបស់ប្រមុខដឹកនាំរដ្ឋាភិបាលសម្ដេចដេជូស៊ីជូហ៊ុនសែនយើងមើលឃើញថាបើសិនមានបុគ្គលណាមួយហ៊ានប៉ះទៅលើប្រមុខសម្ដេចស៊ីជូដេជូហ៊ុនសែននេះគឺទោះជានិយាយពាក្យយ៉ាងណាក៏គេតាមចាប់ទល់ទៅបានដោយឡែកយើងមើលឃើញក្រុមយុវជនដែលស្ថិតនៅក្នុងក្រមយុវជនសេនានាក្តីក្រមយុវជនសាយបាប្រតិកម្មរហ័សរបស់ពួកលោកហ៊ុនសែននឹងក្តីទោះជាពួកក្រមយុវជនទាំងអស់នោះមានការធ្វើការប្រតិកម្មជាប្រមាថទៅដល់ពួកអ្នកណាក៏ដោយក៏ពួកក្រមគណៈបកប្រជាជនតឡាកាអញ្ញាធររបស់គណៈបកប្រជាជនមិនចាប់អារម្មណ៍មិនយកចិត្តទុកដាក់ចំពោះការតាមចាប់ហើយអយរង្វិនដល់អ្នកដែលតាមចាប់ទេក៏ប៉ុន្តែបើអ្នកណាប៉ះមលឺហ៊ុនសែនគឺក្នុងតែ8ម៉ោងគេចាប់បានដូច្នេះហើយបានខ្ញុំគណៈអាត្មាមើលឃើញថានេះជាដំណើរនៃការបង្កើតប្រព័ន្ធស្តង់ដារ2នៅក្នុងព្រះរាជាណាចក្រកម្ពុជាប្តីប្រគុណបន្ថយសម្លេងកុំអោយឬឡងមកវិញហើយយើងមើលឃើញក្រុមចៅតូចដែលបានជាប្រមាថមូលីលោកសំរៀងស៊ីរហូតដល់បង្ហាញអាវុធជាឧបករណ៍នៃការប៉ុនប៉ងធ្វើមនុស្សឃាតប៉ុន្តែអាញាធោមិនត្រឹមតែមិនតាមចាប់ប៉ុណ្ណោះទេថែមទាំងលើកទឹកចិត្តបដិលសម្ភារៈផ្សព្វផ្សាយនឹងឲ្យយុវជនចៅតូចនឹងចេះតែជាសំរៀងស៊ីរហូតដល់ហ៊ានបដិញ្ញាដាក់ជីវិតថាបើសម្លាប់សំរៀងស៊ីមិនបានហើយរឿងច្រើនណាស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលយើងមើលឃើញថាអ្នកណាដែលផ្ដល់ផលប្រយោជន៍ការពារពួកមានអំណាចគឺគេរួចខ្លួនរីឯអ្នកណាដែលធ្វើការប្រឆាំងដើម្បីបានយុត្តិធម៌ស្តង់ដារតែមួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាច្រើនតែមានទោសហើយចុះខ្ញុំកណាសូមធ្វើការចាប់អារម្មណ៍ចំពោះបញ្ហាអំពើអយុត្តិធម៌បែបស្តង់ដារ2នៅក្នុងព្រះរាជាណាចក្រកម្ពុជាប៉ុន្តែសូមវិប្រគិនពេលវេលាទៅដល់ប្រតិគុណធម្មមនីជាពិធីសូមព្រះអង្គមានធរណីកាជំវិញបញ្ហានេះរដ្ឋនីយមួយកណ្ដាលម្ចាស់សូមអរគុណលោកគ្រូហើយជាដំបូងខ្ញុំប្រកាសករណីអាមភាពសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជំវិញពិភពលោកនិងក្រាបថ្វាយបង្គំកណ្ដាលគ្រប់ព្រះអង្គទាំងអស់ដែលជាព្រះសង្ឃគ្រប់ព្រះអង្គទៀងព្រះរាជសង្ឃទៀងសមិទ្ធិសង្ឃណាយើងជាប្រជាជនខ្មែរទាំងគ្រប់រូបមិនថាព្រះសង្ឃមិនថាគ្រវាសយើងត្រូវតែនាំគ្នាការពារជាតិមាតុភូមិសាសនារបស់យើងបើសិនជាមានជាតិសត្រូវណាមួយដែលគេមកបំផ្លាញជាតិសាសន៍របស់យើងហើយយើងត្រូវតែមានទូនីតិ
បេះដូងឈាមជួរស្រឡាញ់ទឹកដីស្រឡាញ់ជាតិមាតុភូមិសាសនាដូនតាខ្មែរយើងយើងត្រូវតែខំនប់គ្នាការពារទាំងអស់គ្នាមិនមែនជារបស់បុគ្គលណាមួយនោះទេគឺជារបស់យើងគ្រប់គ្នាដូច្នេះយើងត្រូវតែនាំគ្នាការពារឥឡូវក្នុងពេលបច្ចុប្បន្ននេះប្រទេសយើងមានការប្រែប្រួលផ្លាស់ប្ដូរមិនផ្លាស់ប្ដូរមេដឹកនាំទេតែជាការផ្លាស់ប្ដូររបៀបការគ្រប់គ្រងតែបើយើងមើលទៅថាការគ្រប់គ្រងនោះគឺជាប្រជាធិបតេយ្យពីមុនមុនមកចាប់ពីសន្ធិសញ្ញាទីក្រុងប៉ារីសឆ្នាំ91ហើយបោះឆ្នោតឆ្នាំ93មកនោះយើងថាជាប្រទេសប្រជាធិបតេយ្យប៉ុន្តែប្រទេសជាប្រជាធិបតេយ្យនឹងក៏ជាការបន្លំដែលអ្នកដឹកនាំភាគច្រើនជាកុម្មុយនីសដែលមានគំនិតមិនចង់ឲ្យប្រជាពលរដ្ឋមានសេរីភាពជាម្ចាស់ការខ្លួនឯងសូម្បីតែឆ្នាំ93នេះគណៈបព្វភុនសំពេចជាប់ឆ្នោតក៏ដោយតែនៅមិនបានយូរក៏គណៈបព្វកុម្មុយនីសគឺគណៈបព្វប្រជាជននេះគឺធ្វើរដ្ឋប្រហារនេះសម្ដែងថាពួកកុម្មុយនីសនៅក្នុងទឹកដីកម្ពុជាយើងច្រើនឥទ្ធិពលនឹងវិសាប្រោះតាំងពីដើមមកហើយតាំងពីសម័យសម្ដេចនរោត្តមសីហនុដូច្នេះពួកកុម្មុយនីសដែលគេយកទៅរៀននៅប្រទេសវៀតណាមនិងរុស្ស៊ីនិងចិនជាដើមនេះគឺបានមកសាប្រោះលើទឹកដីខ្មែរយើងដែលជាមហិច្ឆតារបស់យួនដែលគេគ្រប់គ្រងប្រទេសខ្មែរយើងរហូតមកដល់បច្ចុប្បន្ននេះចឹងពួកកុម្មុយនីសនេះគឺពួកដែលมันបានអំណាចហើយគឺតែងតែបង្កគ្រប់បែបយ៉ាងដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងភ័យខ្លាចឬដូចពេលបច្ចុប្បន្ននេះពេលបច្ចុប្បន្ននេះគឺមានការផ្ទុះក្របែកនៅប៉ោយប៉ែតដែលយើងបានដឹងហើយថាជាស្នាដៃអ្នកណាក្នុងចិត្តណាតែប្រព័ន្ធឃោសនាគេចោទទៅលើខាងបកប្រឆាំងបកសង្គ្រោះជាតិជាដើមនេះយើងឃើញថាពួកកុម្មុយនីសប្រកែលេងល្ខោនសម្ដែងល្ខោនគ្រប់បែបយ៉ាងល្បិចកលគ្រប់បែបយ៉ាងទាំងល្អទាំងអាក្រក់សរុបរួមទៅធ្វើយ៉ាងម៉េចឲ្យតែខ្លួននឹងបានអំណាចឲ្យតែខ្លួននឹងបាននៅអ្វីៗទាំងអស់គ្រប់គ្រងសួរថាតើប្រជាពលរដ្ឋខ្មែរយើងជាអ្នកបានអំណាចឬហើយបានអំណាចនឹងគឺតើផលប្រយោជន៍ដល់ប្រទេសជាតិយើងពលរដ្ឋខ្មែរយើងដែរឬទេគឺអត់ទោះទៅចោះអញ្ចឹងជាប្រព័ន្ធនយោបាយដែលលោកគ្រូពុទ្ធបន្ទិញដែលនិយាយថាជាស្តង់ដារ2នោះគឺមិនខុសទេគឺជាការបពុនិយមបាទសូមប្តេជ្ញាគុណជួយបន្ថែមចំណាប់អារម្មណ៍ទៅលើស្តង់ដារ2ជាឧទាហរណ៍ខ្លះៗទៀតដើម្បីឲ្យញាតិញោមយើងបានយល់អំពីស្តង់ដារ2ស្តង់ដារ2ហ្នឹងដោយសារកត្តាអីបានគេហ៊ានហៅថាស្តង់ដារ2ហ្នឹងកណ្ដាលម្ចាស់ស្តង់ដារ2ហ្នឹងគឺបើយើងនិយាយឲ្យខ្លីងាយស្រួលស្ដាប់ទៅគឺថាបើបពុអញអញជួយអញការពារអញចាប់ដាក់គុកអញយកមកធ្វើបាបទីរននៃកម្មជាដើមនេះបើសិនជាអ្នកណាដែលគិតផលប្រយោជន៍ជាតិ
ស្តង់ដារតែមួយដោយលោកគ្រូថាគោរពតាមច្បាប់ធ្វើអីនៅជាមួយគេអត្រូវទេអាហ្នឹងគេហៅថាស្តង់ដារគណៈបព្វជិជនដែលប្រព្រឹត្តរាល់ថ្ងៃហ្នឹងគឺធ្វើពីរយ៉ាងធ្វើពីរយ៉ាងតែចំពោះសង្គ្រោះជាតិយើងយើងធ្វើតែមួយទេបើសិនជាយើងបានអំណាចធ្វើឲ្យថាអ្នកឯងអ្នកតូចអ្នកធំអ្នកមានអ្នកក្រគឺត្រូវតែគោរពស្តង់ដារតែមួយគឺគោរពច្បាប់តែមួយដូចគ្នាទាំងអស់អ្នកណាធ្វើខុសមិនថាអ្នកនោះធ្វើមិនជាមន្ត្រីអ្នកនោះជាអ្នកមានអ្នកក្រក៏ដែរឲ្យតែគោរពច្បាប់អានេះហើយគឺហៅស្តង់ដារមួយតែចំណែកបពាជីវជនដែលគេធ្វើសប្តាហ៍ថ្ងៃគឺស្តង់ដារ2បើបពពួកឯងធ្វើខុសក៏អាចមិនមានទោសទេបើធ្វើបើមានទោសគាត់នឹងជាការសម្ដែងដកពីនោះទៅនោះដោយសប្តាហ៍ថ្ងៃអញ្ចឹងយើងឃើញថាគឹមរៈសម័យអញ្ចឹងតាមពុតអាកំហុសគាត់នឹងវាមិនទាន់ចូលប្រព័ន្ធតឡាការយុតិធម៌អីត្រឹមត្រូវទៅដកតម្ដែងពីគាត់អញ្ចឹងបើទៅតាមប្រព័ន្ធច្បាប់យើងត្រូវស៊ើបអង្កេតហើយមានទិន្នន័យក្នុងដៃឲ្យគ្រប់គ្រាន់សិនហើយបានចូលតឡាការនេះគាត់មហាជនរិះគន់រឿងលុយដែលចែក500,000 ដុល្លារដល់កូនគាត់នោះក៏អានេះគឺនាយករដ្ឋមន្ត្រីមានការប្រតិកម្មខ្លាំងហើយសម្ដែងអារម្មណ៍ថាការវាសកាត់នេះជាការឈឺចុកចាប់អានេះបានន័យថាបពុគាត់នោះគាត់មិនចង់ដកចេញទេគាត់និយាយអញ្ចឹងណានឹងហើយរឿងទៅទៅជាច្រើនទៀតពីរឿងផែងវណ្ណៈពីមុនមកនោះធ្លាប់2013នោះធ្លាប់គម្រាមបាញ់សម្លាប់លោកកឹមសុខាណាតែប្រព័ន្ធច្បាប់ស្តង់ដារ2របស់លោកហ៊ុនសែននោះមិនដែលយកមកនិយាយឬក៏រឿងចាប់ផែងវណ្ណៈដែលជាកូនរបស់យូនដែលបង្កប់ធ្វើនៅក្នុងជួររដ្ឋមន្ត្រីក៏គសួងមហាផ្ទៃនោះទេអានឹងគឺបើយើងនិយាយថាស្តង់ដារ2ហ្នឹងគឺបើបពុអញគឺអញមិនអោយខុសទេគឺច្បាប់ការពារមានបង្កើតច្បាប់ការពារពុផលប្រយោជន៍ហ្នឹងនេះហើយគឺជាប្រព័ន្ធបំផ្លាញប្រទេសជាតិឲ្យរឿងអយុត្តិធម៌ជាច្រើនរឿងអុកញ៉ាលួចដីធ្លីរបស់ប្រជាពលរដ្ឋគ្រប់ទិសទីគ្រប់ខេត្តតែពួកអកញាទាំងអស់នោះរួចខ្លួនឯម្ចាស់ដីប្រជាពលរដ្ឋក្រីក្រនឹងជាប់គុកហើយរបួសស្នាមស្លាប់ជីវិតក៏មានដែរនេះហើយបើថាប្រព័ន្ធស្តង់ដារ2ដែលជារបបផ្ដាច់ការដែលបពុនិយមការពារតែបុគ្គលណាដែលការពារអំណាចរបស់ខ្លួនដូចជាលោកហ៊ុនសែនអញ្ចឹងគឺជួយការពារហើយធ្វើបាបមនុស្សសលូតត្រង់មនុស្សចេះដឹងទៀមទារយុទ្ធធម៌នេះហើយគឺជាសង្គមដែលប្រើប្រព័ន្ធស្តង់ដារ2គឺប្រទេសណាក៏ដោយបើមានការគ្រប់គ្រងបែបនេះប្រជាពលរដ្ឋច្បាស់ជារងទុក្ខភ្នែកវេទនាគ្រប់ទីកន្លែងហើយឯពួកមន្ត្រីខលខូចគិតតែសបាយហឺហាមានបានរឿងឡានរឿងលុយរឿងផ្ទះសំបីជាដើមនេះពួកនេះមិនគិតរឿងសេចក្តីទុក្ខវេទនារបស់ប្រជាពលរដ្ឋទេបើមានមន្ត្រីល្ងងមានមន្ត្រីលោភលន់ចង់បានចង់មានតែខ្លួនឯងមិនគិតប្រជាពលរដ្ឋនេះហើយគឺដោយសារប្រព័ន្ធស្តង់ដារ2នេះឯងណាហើយលោកគ្រូចង់មានសួរឬមិនចេញយោបល់អីសូមនិមន្តគណៈមិនចង់អធិប្បាយវិញចំពោះការចូលរួមធ្វើការ
បញ្ចេញជាចំណាប់អារម្មណ៍ជុំវិញស្តង់ដា2ដែលចង់ឲ្យញាតិញោមបានជ្រាបដែលយើងទាំងអស់គ្នាជាអ្នករងគ្រោះដោយសារការបង្កើតប្រព័ន្ធតឡាការស្តង់ដា2ហើយដូចខ្ញុំកណាទាញឧទាហរណ៍មួយទៀតជាជាមួយនឹងឧទាហរណ៍ដែលប្តីប្រគុណបានទាញពីខាងដើមបាញ់មិញយើងមើលករណីក្រុមអង្គការសង្គមស៊ីវិលមានមន្ត្រីសមាគមអាត់ហុកហើយនឹងលោកខាងសមាជិកគណៈកម្មការជារៀបកិច្ចចំការបោះឆ្នោតដែលនៅក្នុងពីនោះគាត់បានលាលែងលាលែងពីសមាគមអាត់ហុកហើយទៅធ្វើជាសមាជិកកោជោបហើយគាត់មានអភិឯកសិទ្ធិនៅក្នុងកោជោបរួចបាត់ទៅហើយគ្រាន់តែមានទំនាក់ទំនងក្នុងបំណងជួយជួនរងគ្រោះដែលត្រូវបានគេចោទប្រកាន់យ៉ាងអយុត្តិធម៌ឬករណីថាបានមានសម្ពន្ធភាពទំនាក់ទំនងបែបស្នេហាជាមួយខឹមជាមួយកឹមសុខាគឺកញ្ញាខំចន្ទរាទីហៅស្រីមុំហើយមន្ត្រីសមាគមអត់ហុកគ្រាន់តែជួយជ្រោមជ្រែងទំនុកបំរុងក្នុងនាមជាជនជាអ្នកជួយជនរងគ្រោះបែជាប្រពន្ធតុលាការនិងប្រពន្ធយុតិធម៌របស់ព្រះរាជាណាចក្រកម្ពុជាធ្វើការចោទប្រកាន់ហើយមិនត្រឹមតែប៉ុណ្ណោះប្រពន្ធកំចាត់ប្រជានៃអំពើពុករលួយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយលោកអមយំទៀងធ្វើការស៊ើបអង្កេតទៅលើថវិកាជួយជនរងគ្រោះជាង200ដុល្លារក៏ប៉ុន្តែករណីលោកគឹមរស្មីដែលជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តរតនគិរីនេះយើងមើលឃើញថាតម្លៃថវិកា500,000ដុល្លារហើយបើយើងធ្វើការប្រៀបធៀបគឹមរស្មីជាមន្ត្រីរាជការក្របខ័ណ្ឌរបស់រដ្ឋដែលមានព្រះរាជក្រឹត្យតែងតាំងច្បាស់លាស់ហើយចំនួនថវិកាតាមការតែងតាំងក្នុងព្រះរាជក្រឹត្យជាង1លានរៀលក្នុង1ខែហើយក្នុង1ឆ្នាំគឺបានតាក្រម20លានដុល្លារប៉ុន្តែក្នុងកម្មវិធីធ្វើបុណ្យខួបកំណើតរបស់គាត់នឹងគឺមានលុយចែកអោយកូនចៅរបស់គាត់ដល់ទៅ500,000ដុល្លារហើយយើងប្រៀបធៀបនឹងប្រាក់ខែនិងប្រាក់ចែកជាកាដូ500,000ដុល្លារគឺมันមានសមភាពនិងมันស៊ីមេត្រីគ្នាទេហើយរដ្ឋាភិបាលមានចំណាត់ការចេញព្រះរាជក្រឹត្យលុបចេញពីក្របខ័ណ្ឌមន្ត្រីរាជការនេះมันមែនដោយចេតនាក្នុងគោលការណ៍អនុវត្តអភិក្រម5ប្រការរបស់នាយករដ្ឋមន្ត្រីទេអភិក្រម5ប្រការងូតទឹកដកឲ្យឆ្លោះកញ្ចក់ងូតទឹកដោះក្អែលព្យាបាលនឹងវាកាត់របស់នាយករដ្ឋមន្ត្រីនេះมันអាចមានប្រសិទ្ធភាពទេបើសិនជាពលរដ្ឋខ្មែរមិនធ្វើការប្រតិកម្មដូច្នេះរឿងបានចាប់ឬក៏រឿងបានលុបឈ្មោះចេញពីក្របខ័ណ្ឌមន្ត្រីរាជការរបស់នៃលោកហ៊ុនសែនទៅលើមន្ត្រីរាជការគឹមរស្មីនេះគឺជាលទ្ធផលនៃការចូលរួមផុសផុលរបស់ប្រជាពលរដ្ឋតែប៉ុណ្ណោះមិនមែនចេតនារបស់ហ៊ុនសែនទេបើចេតនារបស់ហ៊ុនសែនមានបំណងចង់ធ្វើកិច្ចការនេះឲ្យផុសផុលហ៊ុនសែនមិនគូពេញចេញមនោសញ្ចេតនាអារ៉ាប់ចំណាប់អារម្មណ៍ឈឺចាប់ថាធ្វើការវាកាត់ទាំងការឈឺចាប់ដោយលើកយកករណីលោកគឹមរស្មីដែលលុបចេញពីក្របខ័ណ្ឌត្រីរាជការបើសិនជាបំណងពិតបើសិនជារឿងនេះមិនមែនជាព្រឹត្តិការណ៍នៃការបំវេស្ថានភាពទេហ៊ុនសែនគូត្រេកអរដែលគិតជាមីដឹកនាំម្នាក់ហ៊ានអាកាត់
លោកមន្ត្រីរាជការនឹងចេញពីក្របខណ្ឌរដ្ឋហើយធ្វើប៉ុណ្្នឹងមិនគ្រប់គ្រាន់ទេគូតែអមយិនទៀងនេះបើមិនរវល់អបនៅកន្លែងណាមួយទេគូតែអមយិនទៀងនេះកុំអបយូរពេកអមយិនទៀងគូឈប់អបហើយងាកខ្លួនមកមើលករណីពុករលួយ50ម៉ឺនដុល្លារនេះកុំចាំពលរដ្ឋខ្មែរប្តឹងពីព្រោះមានផុសតាងជាវីដេអូឯកសារជាកញ្ចប់ថវិកាកញ្ចប់កាដូតង់ដុំតង់ដុំតើអមយិនទៀងនៅទីណាហើយតើរដ្ឋាភិបាលរបស់ហ៊ុនសែននិងលោកហ៊ុនសែនផ្ទាល់គូចាប់ដើមវាកាត់ឲ្យជ្រេះស្លាស់ព្យាបាលឲ្យបានត្រឹមត្រូវរឿងមុខរបួសអយុត្តិធម៌សង្គមក្នុងសង្គមខ្មែរទេបើសិនគ្រាន់តែលុបតំណែងចេញអត់គ្រប់លុបតួនាទីចេញពីក្របខណ្ឌមន្ត្រីរាជការប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេត្រូវបន្តនីតិវិធីស៊ើបអង្កេតពីប្រភពចំណូលទ្រព្យសម្បត្តិតើចំនួនថវិកា50ម៉ឺនដុល្លារបានចំណូលពីណាមកតើតួអង្គនិងអង្គភាពប្រឆាំងអំពើពុករលួយត្រូវដេកនៅស្ងៀមអញ្ចឹងទេដោយសារស្តង់ដារ2នៅក្នុងព្រះរាជាណាចក្រកម្ពុជាវាបានផ្ដល់ផលប្រយោជន៍ឲ្យក្រុមមន្ត្រីប្រព្រឹត្តអំពើពុករលួយមានអមយិនទៀងនឹងជាដើមមិនអាចធ្វើការស៊ើបអង្កេតបែបវិទ្យាសាស្ត្រស៊ីជម្រៅមួយដើម្បីឈានទៅរកប្រភពចំណូលរបស់បុគ្គលគឹមរីស្មីនេះបានច្បាស់លាស់ទេពីព្រោះគេចែកផលគ្នាទៅវិញទៅមករីឯករណីអាកាត់លុបចេញពីមន្ត្រីរាជការនេះគឺដោយសារតែបុគ្គលនឹងធ្វើសម្ញែងគេសោកស្ដាយដែលបុគ្គលនឹងធ្វើសម្ញែងឲ្យប្រយុទ្ធហ៊ានចូលរួមខ្ញុំគណៈអាមានតែនទៅទាំងពីរព្រះអង្គមិនគូនិយាយអធិប្បាយរឿងនេះម្ដងទៀតទេដោយសារពលរដ្ឋបានចូលរួមច្រើនហើយក៏ប៉ុន្តែរឿងដែលនៅសល់មិនទាន់បានចម្លើយមិនទាន់បានធ្វើរបស់ពលរដ្ឋខ្មែរគឺករណីញាតិញោមមិនទាន់ជំរុញឲ្យអង្គភាពប្រឆាំងអំពើពុករលួយហ្នឹងធ្វើការស៊ើបអង្កេតមកលើករណីគឹមរាកស្មីនេះត្រូវធ្វើការស៊ើបអង្កេតបន្តដំណោះស្រាយយុត្តិធម៌ដែលបានលុបចេញត្រឹមតែពីក្របខណ្ឌមន្ត្រីរាជការអត់ទាន់គ្រប់គ្រាន់ទេអ្វីដែលពលរដ្ឋខ្មែរចង់ធ្វើបន្តនិងត្រូវធ្វើបន្តគឺការចាប់ផ្ដើមរុញសំណុំរឿងនេះឲ្យខាងអង្គភាពប្រឆាំងអំពើពុករលួយធ្វើការស៊ើបអង្កេតទៅលើបាត់ពុករលួយនិងប្រើប្រាស់ថវិកាពីណាមក50ម៉ឺនដុល្លារធំសម្បើមណាស់ដែលយើងត្រូវការធ្វើការសិក្សាបន្ថែមករណីនេះទៅតុលាការទៅអង្គភាពប្រឆាំងអំពើពុករលួយដើម្បីធានាថាលុយ50ម៉ឺនដុល្លារហ្នឹងមិនមែនជាលុយរបស់គឹមរាកស្មីប្រកាសពាណិជ្ជទេជាលុយពុករលួយនៅក្នុងប្រព័ន្ធគ្រប់គ្រងរដ្ឋដូច្នេះពលរដ្ឋអត់គូឈប់ត្រឹមប៉ុណ្្នឹងទេគូតែបន្តចំណាត់ការហើយបើយើងមើលមន្ត្រីសង្គមស៊ីវិលពីសមាគមអត់ហុកនិងមន្ត្រីពីសមាជិកគយជបគ្រាន់តែធ្វើកិច្ចការមនុស្សធម៌ក្នុងបំណងសង្គ្រោះជនរងគ្រោះពីប្រព័ន្ធតឡាការអយុត្តិធម៌បែជាចាប់ដាក់ពន្ធនាគារយ៉ាងយូរហើយចោតប្រកាន់តាំងពីតឡាការដំបូងរហូតដល់តឡាការកំពូលមិនដោះលែងហើយដែលដោះលែងពួកគាត់ទាំងប្រមាណ5 6 7នាក់នឹងគឺមិនមែនមកពីចេតនាតឡាការរបស់ហ៊ុនសែនចង់ដោះលែងទេទោះជាក្រុមតឡាការហ៊ុនសែនរមមិនឃើញពីភោះតាងនៃការប្រព្រឹត្តបទអំពើពុករលួយនឹងយ៉ាងណាក៏ដោយក៏ពួកគាត់មិនដោះលែងដែរហើយអ្វីដែលពួកគេដោះលែងគឺដោយសារសម្ពាធសហគមន៍អឺរ៉ុបសម្ពាធអន្តរជាតិហើយក្រៅពីសម្ពាធអន្តរជាតិគេអត់ចង់លាកហើយគេអត់ចង់ដាក់ពន្ធនាគារពួកញាតិញោមដែលជាអង្គការសង្គមស៊ីវិលនឹងទុកដល់ទីទេក្រែងកំហឹងពលរដ្ឋខ្មែរនឹងផ្ទុះដូច្នេះបានគេដោះលែងហើយការដោះលែងនេះមិនមែនដោះលែងដោយស្តង់ដារយុត្តិធម៌សង្គមនឹងតែមួយទេអញ្ចឹង
អត់ដែលថាស្តង់ដា2នៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺកាត់ទោសរើសមុខបើអ្នកណាប្រឆាំងធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ក្រុមអ្នកកាន់អំណាចគឺកាត់ទោសភ្លាមអ្នកណាដែលមិនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ពួកកាន់អំណាចទោះជាប្រព្រឹត្តអំពើពុករលួយទំហំថវិការហូតដល់50ម៉ឺនដុល្លារក៏គេមិនខ្ចីកាត់ទោសដែរណែដូច្នេះហើយយើងញាតិញោមជនរួមជាតិបើយើងនៅតែបន្តអនុគ្រោះដល់ក្រុមប្រព្រឹត្តបាត់ល្មើសប្រព្រឹត្តអំពើពុករលួយនៅក្នុងទឹកដីរបស់យើងយើងនឹងបន្តរងគ្រោះតទៅមុខទៀតជំរឹះដែលល្អបំផុតគឺញាតិញោមចូលរួមបញ្ចេញមតិតាមបណ្ដាញសង្គមឲ្យបានផុសផុលទាមទារយុត្តិធម៌បើតាមភាសារបស់លោកកឹមសុខាយុត្តិធម៌ក្តីប្រជាធិបតេយ្យក្តីគ្មានបុគ្គលណាគេផ្ដល់ឲ្យយើងដាក់ជើងពានមកថ្វាយទេគឺជាការតស៊ូជាសមិទ្ធផលនៃការបញ្ចេញមតិរបស់ពួកយើងហើយនៅក្នុងគោលការណ៍ព្រះសម្មាសម្ពុទ្ធជាម្ចាស់គ្មានការរំដោះទុក្ខណាដែលអ្នកដទៃធ្វើឲ្យយើងទេគឺត្រូវតែរំដោះទុក្ខដោយខ្លួនឯងប្រឹងប្រែងដោយត្រឹមត្រូវដោយខ្លួនឯងទើបរួចផុតចាកទុក្ខបានហើយការធ្វើការរួចព្យាយាមឲ្យរួចផុតចាកទុក្ខតាមមាគាពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងជាគាថាខ្លីថាវិរិយេនទុក្ខមច្ឆេតិមានតែការព្យាយាមការចូលរួមទេទើបធ្វើឲ្យរួចផុតចាកទុក្ខបានយ៉ាងណាមិញដើម្បីផុតពីការរងទុក្ខទរណកម្មអំពើអយុត្តិធម៌ស្តង់ដា2នៅក្នុងព្រះរាជាណាចក្រកម្ពុជាទាល់តែពលរដ្ឋខ្មែរគ្រប់គ្នាចូលរួមឲ្យបានសស្រាក់សរាមទើបយើងរួចផុតពីបញ្ហានៃការប្រព្រឹត្តអំពើអយុត្តិធម៌មកលើពួកយើងបើយើងមិនចូលរួមទេកុំសង្ឃឹមថាយុត្តិធម៌កើតឡើងនេះការបញ្ចេញមតិស្លេះប៉ុណ្ណេះហើយសូមទាញចំណាប់អារម្មណ៍ជាឧទាហរណ៍សារជាថ្មីករណីទី2ករណីទី2លើបុគ្គលខឹមវាសនាជាបុរសពាក្យកណ្ដាលជាស្ត្រីពាក្យកណ្ដាលបើភាសាបាលីគេហៅណពងសកលឹងណពងសកលឹងបុគ្គលខឹមវាសនាជាបុគ្គលណពងសកលឹងប្រុសមិនប្រុសស្រីមិនស្រីតែបើប្រៀបនឹងសម្ភារៈវិញគឺគេហៅទ្រូកំប៉ងទ្រូកំប៉ងជាប្រភេទទ្រូដែលត្រីពីខាងណាក៏ត្រូវខែក៏ដកត្រីចុះក៏ត្រូវខែប្រសាត្រីឡើងក៏ត្រូវអញ្ចឹងបុគ្គលខឹមវាសនាជាប្រភេទណពងសកលឹងស្រីក៏ក្បែរបានអែលតាមអំពើចិត្តប្រុសកាន់តែសប្បាយណែអញ្ចឹងបើសិនជាយើងមើលឃើញបុគ្គលខឹមវាសនានេះបុគ្គលខឹមវាសនាហើយនឹងហេងយិននេះមនុស្សប្រភេទតែមួយចំបៃខ្មៅនេះមនុស្សដូចតែគ្នានឹងខឹមវាសនាក៏ប៉ុន្តែវាសនារបស់ចំបៃខ្មៅពលរដ្ឋខ្មែរបានបញ្ចេញកំហឹងយ៉ាងសស្រាក់អស្រាំពេញបណ្ដាញសង្គម Facebook ទើបគេចាប់ញៀតទើបគេចាប់ញៀតគុកដោយមិនខ្វាយខ្វល់ពីនីតិវិធីទេប៉ុន្តែគេធ្វើយ៉ាងណាពំពេញអារម្មណ៍របស់អ្នកខឹងសម្បាដែលព្រមស្ម័គ្រចិត្តរត់តាមព្រឹត្តិការណ៍ដែលពួកផ្ដាច់ការបង្កើតហើយមិនបានប្រហែលថ្ងៃក៏ស្ងាត់ជ្រងំអីអញ្ចឹងវិញទៅយើងត្រូវជជែកអំពីបញ្ហាអស់នឹងដដែលជាដដែលឲ្យផុសផុលដើម្បីធានាថាអ្នកដែលធ្វើការជាប្រមាថពូជសាសមួយហ្នឹងក៏ត្រូវតែយកមកកាត់ទោសដែរអញ្ចឹងមុននឹងធ្វើការអត្ថាធិប្បាយពិភាក្សាបន្ថែមខ្ញុំកណាអាត្មាទាំងពីរព្រះអង្គនឹងចាក់សំឡេងរបស់បុគ្គលខឹមវាសនាដើម្បីជូនឲ្យញាតិញោមជនរួមជាតិនឹងជ្រាបថាបុគ្គលនេះមិនមែនជាប្រមាថពូជសាសត្រឹមកម្រិតឯកជនបុគ្គលម្នាក់ទេគឺជាប្រមាថក្នុងនាមស្ថាប័ននយោបាយក្នុងនាមអ្នកដឹកនាំនយោបាយចំណែនពួកដូច្នេះបើសិនជាពលរដ្ឋខ្មែរមិនចង់ឃើញប្រពន្ធយុត្តិធម៌ស្តង់ដា2ចង់បានស្តង់ដាតែមួយមនុស្សគ្រប់គ្នាមានសិទ្ធិទទួលបានយុត្តិធម៌ដូចគ្នាគួរតែចូលរួមចំណែកឲ្យបានផុសផុលដើម្បីធានានិងជំរុញឲ្យប្រព័ន្ធតុលាការចាប់ខឹមវាសនាមកកាត់ទោសហើយមកដល់ថ្ងៃនេះយើងឃើញថាអត់មានញាតិញោម
ច្រើនគ្នាចូលរួមចែករំលែកវីដេអូជីប្រមាថរបស់ខ្ញុំវាសនានឹងឲ្យបានផុសផុលទេអញ្ចឹងមានន័យថាម៉េចតើញាតិញោមខ្លួនឯងនឹងជាតួអង្គនៃរងគ្រោះដោយសារអំពើអយុត្តិធម៌ដោយតុលាការស្តង់ដារ2ប្រព័ន្ធយុត្តិធម៌ស្តង់ដារ2ឬក៏ញាតិញោមខ្លួនឯងនឹងស្រឡាញ់ស្តង់ដារ2ដែរបើមិនស្រឡាញ់ស្តង់ដារ2ទេចូលរួមចែករំលែកហើយចាប់ខ្ញុំវាសនាមកបដិធានទូតាមផ្លូវច្បាប់តាមប្រព័ន្ធតុលាការមួយយុត្តិធម៌ដែលយើងគ្រប់គ្នាអាចទាមទារបានហើយបញ្ហាសង្គមកម្ពុជាដែលជាសង្គមអយុត្តិធម៌នេះបើចង់បានយុត្តិធម៌រងចាំឲ្យក្រុមហ៊ុនសែនអយទៅលើយូអត់អយគឺក្រុមហ៊ុនសែននឹងបន្តប្រព្រឹត្តអំពើអយុត្តិធម៌មកលើពួកយើងបន្តតទៅទៀតដូច្នេះចាំបាច់ណាស់យើងត្រូវតែចូលរួមធ្វើការទាមទារបើយើងមិនទាមទារដោយអ្វីដែលអាត្មាលើកឡើងពីខាងដើមគ្មានអ្នកណាគេផ្ដល់យុត្តិធម៌ឲ្យយើងទេអញ្ចឹងយើងគ្រប់គ្នាចាំបាច់ណាស់ត្រូវចាប់ផ្ដើមចូលរួមពីពេលនេះពីឥឡូវនេះតទៅទៅយុត្តិធម៌កើតមានចំពោះពួកយើងបើពុំដូច្នោះទេញាតិញោមកុំស្រមៃយើងមិនអាចទទួលបានយុត្តិធម៌កើតទេចិនដិនពូអញ្ចឹងសូមទាញចំណាប់អារម្មណ៍ឲ្យញាតិញោមជនរួមជាតិវិលមកស្ដាប់សំឡេងខឹមវាសនាហើយនឹងធ្វើការវិនិច្ឆ័យគ្រប់គ្នាហើយធ្វើការពិភាក្សាដេញដោលឲ្យបានច្រើនបន្តិចចិនដិនពូអ្នកទៅអង្គុយស្ដាប់នោះទៀតសោតទៅបីមេវានិយាយមិនក្រៅគឺចាំមកគាំទ្រឲ្យយើងនិយាយដល់ក្តៅចឹងហ្មងអីឈ្មោះខ្មែរខ្មែរវាថៃបែរទៅអញ្ចឹងហ៎មកពីវាថែមពាក្យស្អែជាមួយនឹងឆ្កែហ្នឹងដែរចឹងអត់ទៅទេឆ្កែវាហៅខ្លួនវាប្រើពាក្យស្អែហ្នឹងដែរខ្មែរប្រើពាក្យស្អែហ្នឹងមកថោកស្រៀងសក្រៀហ្នឹងចឹងឯងហូតតែចិត្តទៅហ្មងអេជាអៀងក៏និយាយថារឿងអំពើបុកលួយមិនសំខាន់ទេសំខាន់ណាស់តែមានឆន្ទៈនិយាយមិនទាន់ចប់រឿងឆន្ទៈផងថាដូចនៅសិង្ហបុរីគេមានប្រព័ន្ធត្រឹមត្រូវមនុស្សខ្មែរហ្នឹងក៏យកទៅដល់ឲ្យទៅយកទៅសិង្ហបុរីបំដើរត្រង់ផ្លូវទៅគ្នាហ្នឹងឃើញទេលឿនហើយចូលមនុស្សខ្មែរហ្នឹងអត់ឆន្ទៈហើយយកដាក់សិង្ហបុរីគេមានប្រព័ន្ធដើរត្រង់ផ្លូវហើយចេះមកនិយាយអញ្ចឹងអូខ្មែរយកបាយខ្វល់ហ្មងឥឡូវទៅលេងបាយខ្វល់ហ្មងព្រោះអត់ដឹងមិនល្អមិនអាក្រក់អូជាតិសាសន៍មួយនេះដឹងស្អីទេចាកាងារប្រទេសជាតិដូចខ្មែរចោលទៅហើយកុំឲ្យប្រើពាក្យស្អែជាមួយឆ្កែចាលោកពូអរគុណច្រើនលោកពូសុខភាពល្អខ្ញុំមិនថាលោកពូយើងពេកចាតរកម្មវិធីសំឡេងជួងសម្ព័ន្ធអបិយប្រជាធិបតេយ្យដែលវាគ្មិនកំពុងមានវត្តត្រូវមែនសុខស្មារតីទាំងអស់មែនអាថោកអាកំណត់ឆ្កែធាក់ក្បាលវាចេញពីបន្ទប់មកអាឆ្កែឯងហ្នឹងខ្មែរអាយុណាបើហែងខ្មែរអញសង្គ្រោះមិនត្រឹមហែងឯងសង្គ្រោះម៉ែហែងទៀតនោះអាមរិតអីគឺនោះលោកស្អីលីនស្អីក៏ដូចម៉ែឯងនោះហែងមើលមកអញច្បាស់អាកំណត់ថោកអញជួយពុះហែងហ្នឹងជួយក្បាលម៉ែឯងជួយក្បាលឯងហ្នឹងអាងាប់ហើយគូវាសំបើមកឆាក់ក្បាលវាចេញពីបន្ទប់ខាងនៅអាឆ្កែនេះតន្ទីគូវាកើតមកកំណត់ឆ្កែម្លេះហើយបាត់វាធាក់វាក្បាលវាសិនទៅវាគ្មិនតែកំពុងវាកើតមកគូមិនចេះសួរចេះនំចេះរោហេតុរោផលអីសោះហ่ะអញនិយាយដើម្បីប្រយោជន៍របស់ពួកក្បាលហែងហ្នឹងណាឲ្យអញអន់ជាងហែងអញមិនអន់ជាងហែងទេសុំទោសពួកអញលោជាងហែងតាំងពីអញនៅរៀននោះអញសេរីគំរូខ្មែរថ្មីហ្មងណាអញស្អប់ខ្មែរតាំងពីដើមអញស្អប់ពួកអាជីជន់គេហើយអញក៏ស្អប់ពួកខ្មែរដែលល្អល្អចេះតែរត់គេចឲ្យពួកអាថោកអស់នឹងជន់ក្បាលដែរអញ្ចឹងមកអញកសាងខ្មែរសម័យថ្មីមិនទេអញប្រាប់អញក្រាញនៅសមរភូមិហ្នឹងប៉ុន្តែអញត្រូវដឹងទោះបីជាអញក្រាញនៅសមរភូមិក៏ដោយអញត្រូវតែគិតថាតើអញសង្គ្រោះណាគេបើវាអត់មានតម្លៃសម្រាប់អញសង្គ្រោះអញមិនសង្គ្រោះទេទៅឃើញអត់ទូរស័ព្ទរបស់បងប្អូនអាយខមសាក់ស្ទូឌីងដល់វាគ្មិននៅក្នុងបន្ទប់ផ្សាយរបស់យើងបានមានពីរប្រព័ន្ធទី1 078-700-191 និងមួយខ្សែទៀត093-700-191
ខ្ញុំធ្លាប់ឲ្យលុយអ្នកសែថ្មីថ្មីខ្ញុំឲ្យម្ដង 20,000 ដុល្លារអូខេករណីនេះអាចធ្វើការចោទប្រកាន់បាន3ករណីករណីទី1ខឹមវាសនាជាប្រមាថសាធារណៈប្រដូចមនុស្សខ្មែរខ្មែរមួយនគរមួយប្រទេសនេះជាពូជកែពីព្រោះខ្មែរនិងឆ្កែស្រអែដូចគ្នានេះជាករណីជាអាចផ្ដន់ទាទូបានតាមក្រមព្រហ្មទណ្ឌខ្មែរនៃការជាប្រមាថពូជសាសន៍អញ្ចឹងអានឹងត្រូវមានទូប៉ុន្តែមូលហេតុអ្វីបានពលរដ្ឋខ្មែរនឹងអត់ចូលរួមធ្វើការចែករំលែកអាការជាប្រមាថនឹងដើម្បីឲ្យពួកមន្ត្រីយុតិធធនគរបាលយុតិធធនិងតឡាការនឹងចាប់វិធានការមិនត្រឹមតែប៉ុណ្ណោះយើងមើលឃើញថាករណីជាប្រមាថពូជសាសន៍របស់ខឹមវាសនាជាប្រមាថតាំងពី2016រហូតដល់ឥឡូវហើយមានបណ្ដឹងរបស់លោកសុចសឿនដាក់ទៅតុលាការដំបងរាជធានីភ្នំពេញហើយមានបណ្ដឹងរបស់ប្រធានគុណហោសុខុនចាតការវុតច្បាប់អំពីបានធ្វើយូរមកហើយប៉ុន្តែហាក់បីដូចជាប្រព័ន្ធតុលាការប្រងើយកន្តើយមូលហេតុដែលប្រព័ន្ធតុលាការនិងនគរបាលយុតិធម៌មិនហ៊ានចាប់ខឹមវាសនាដោយសារខឹមវាសនាបានផ្ដល់ផលប្រយោជន៍ជានយោបាយជាកញ្ចប់នយោបាយទៅដល់ពួករដ្ឋាភិបាលហ៊ុនសែននឹងច្រើនផ្ដល់ផលប្រយោជន៍ជាលក្ខណៈនយោបាយទី1គឺខឹមវាសនាតាំងពីការបង្កើតគណៈបកនយោបាយវាបានជួយផ្ដល់សំឡេងបំបែកសំឡេងពីអ្នកប្រជាធិបតេយ្យដើម្បីឲ្យចំណេញទៅលោកហ៊ុនសែនរឿងទី1រឿងទី2តាំងពីការកកើតគណៈបកសម្ពឿនដើម្បីប្រជាធិបតេយ្យគឺខឹមវាសនាបានប្រឹងប្រែងធ្វើការជាលោកសំនឹងស៊ីកឹមសុខាជាគណៈបកសំនឹងស៊ីជាគណៈបកសិទ្ធិមនុស្សដើម្បីផ្ដល់ផលប្រយោជន៍ទៅឲ្យគណៈបកប្រជាជនកម្ពុជាដូច្នេះលោកហ៊ុនសែននេះគឺបានផលពីការជាប្រមាថដោយសារហ៊ុនសែនបានផលពីការជាប្រមាថនឹងហើយទើបខឹមវាសនារួចខ្លួនមកដល់ឥឡូវនេះអញ្ចឹងបើសិនជាយើងទាំងអស់គ្នាចង់បានយុត្តិធម៌ចង់បង្កើតប្រព័ន្ធយុត្តិធម៌ស្តង់ដារតែមួយនៅក្នុងប្រទេសជាតិកម្ពុជាទល់តែយើងទាំងអស់គ្នានឹងចូលរួមទាមទារឲ្យសសរអសរំទាមទារឲ្យបានច្រើនជាងនេះទើបយើងទទួលបានយុត្តិធម៌ពិតប្រាកដបើពុំដូច្នោះទេបុគ្គលមានអំណាចបែបនយោបាយជាថ្នាក់ដឹកនាំក្នុងប្រព័ន្ធនយោបាយនៅតែរួចខ្លួនហើយញាតិញោមទៅជំរុញឲ្យមានការចាប់តបុគ្គលសាមញ្ញធម្មតាដូចជាបុគ្គលភេទទី3ចំបៃខ្មៅនេះជាដើមចំបៃខ្មៅបើមើលពីផលប៉ះពាល់ឬការប្រមាថពូជសាសន៍វានៅទូជាងខឹមវាសនាប្រុសជាប្រមាថជាលក្ខណៈបុគ្គលខឹមវាសនាជាប្រមាថក្នុងប្រព័ន្ធនយោបាយក្នុងនាមជាអ្នកដឹកនាំនយោបាយហេតុអ្វីក៏សង្គ្រោះហេតុអ្វីក៏អនុគ្រោះឲ្យខឹមវាសនារួចខ្លួនគូតែចាប់ផ្ដើមយុទ្ធនាការចែករំលែកនឹងឲ្យផុសផុលយកខឹមវាសនានឹងមកកាត់ទូហើយកាត់ទូទី1ពីការជាប្រមាថពុសាកាត់ទូទី2គឺអំពើពុករលួយដែលខឹមវាសនាមានអំណូតថាអញអោយលុយអ្នកស្រែ10,000ដុល្លារ20,000ដុល្លារអញអោយតាមពុជិតតើបុគ្គលខឹមវាសនាជាបុគ្គលនយោបាយយកអំណោយអោយជាសាច់លុយសុបសាត10,000 20,000ដុល្លារតើអាចចាត់ទុកជារឿងពុករលួយបានទេបើប្រៀបធៀបទៅនឹងមន្ត្រីសមាគមអត់ហុកតែ200ដុល្លារគេចាត់ទុកកាត់ទុកដាក់ពន្ធនាគារ2 3ឆ្នាំចុះខឹមវាសនាជាប្រមាថពុជិតផងបាត់ប្រព្រឹត្តអំពើពុករលួយផងមិនក៏ប្រព័ន្ធតឡាការនគរបាលយុតិធម៌នៅស្ងៀមមិនដឹងលឺនេះឯងគេហៅថាប្រព័ន្ធយុតិធម៌បែបស្តង់ដា2នៅកម្ពុជាហើយករណីទី3ដែលអាចចោទប្រកាន់ខឹមវាសនាបានគឺជាប្រមាថបញ្ឆោជាពិសេសជាដល់ទ្វារមាសស្រ្តី
ពាក្យនឹងមិនហ៊ានរំលឹកទេព្រោះអាត្មាលោកសង្ឃទៅពីរអង្គមិនហ៊ានរំលឹកពាក្យដែលខឹមវាសនាជាបាញ់មិញទេធ្ងន់ណាស់ហើយជឿលើប្រពន្ធសັບផ្សាយឃើញជាសកលឃើញទូទាំងពិភពលោកទាំង3ករណីនេះបើពរុតខ្មែរចេះចាប់យកព្រឹត្តិការណ៍ហើយទាញព្រឹត្តិការណ៍នឹងឲ្យចំណេញផលយើងបានផលយើងអត់មានខាតផលទេត្រូវរុញខឹមវាសនានឹងឲ្យទទួលទោសចិនដានពូអញ្ចឹងប្រដេកគុណកម្មពុទ្ធីណាសុំទូនតិចលោកគ្រូអ្នកកាត់ទូអ្នកកាត់ទូដែលយើងមើលឃើញទូអង្គអ្នកកាត់ទូសំខាន់គឺពរុតខ្មែរទួលតែពរុតខ្មែរដើរទូនេតិជាអ្នកកាត់ទូបានអាចបានឧទាហរណ៍ករណីគឹមរស្មីមិនមែនហ៊ុនសែនចង់មិនមែនប្រពន្ធតឡាការអង្គភាពប្រចាំពុកលួយធ្វើទេគឺដោយសារទាំងវើនេះការចែករំលែកផុសផុលរបស់ពរុតខ្មែរបានដូច្នេះបើសិនជាឥឡូវនេះពរុតខ្មែរចូលរួមធ្វើកិច្ចការចែករំលែកបញ្ហានេះការជាប្រមាថរបស់គឹមវាសនាបានផុសផុលយើងដើរតួជាតឡាការផងជាអ្នកនឹងទៀមទាយុទ្ធធម៌ផងដូច្នេះយើងពរុតខ្មែរគូដើរតួនាទីប្រភេទហ្នឹងឥឡូវសូមប្រគិនពេលវេលាទៅប្តីប្រគុណធម្មមនីជាពុទ្ធីបកស្រាយជុំវិញខំវាសនាប្រដូចខ្មែរទៅនឹងស្រអែគឺពូចកែទាំងអស់នេះតើលំលំនៃការដឹកនាំនៅយុបាយតាមបែបជីប្រមាទនេះពរុតខ្មែរគូអនុគ្រោះគូទទួលយកហើយតើមានមីដឹកនាំនយោបាយពិភពលោកណាដែលគេចាប់យកមតិយុបាយជាប្រមាទមកធ្វើនយោបាយដើម្បីឈ្នះនយោបាយទៅដឹកនាំប្រទេសទេកណាស្នាសូមអរគុណច្រើនហើយសំណួរដែលលោកគ្រូសួរនេះគឺពិតជាល្អហើយមានន័យទូលំទូលាយសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសដែលបុគ្គលជាតាមប្រព័ន្ធនយោបាយជាលក្ខណៈដែលបំផ្លាញចិត្តសាស្ត្រយើងដោយពិតប្រកបគូតែខ្មែរយើងទាំងអស់គ្នាក្រោកឡើងដើម្បីមានសិទ្ធិតវ៉ាការពារដែលបុគ្គលមាក់ងាយជាប្រមាទយើងអានឹងដោយល្ងងដោយថោកទាបដែលគាត់ជេរមិញគឺសាហាវណាស់សាហាវជាងចំបៃខ្មៅទីទៅនឹងអញ្ចឹងបានន័យថាបុគ្គលនេះមិនមែនជាធម្មតាទេខមេសនាណាហើយក្នុងប្រវត្តិសាស្ត្រឬផ្នែកនយោបាយប្រទេសគេដឹកនាំប្រជាពលរដ្ឋហ្នឹងគេមិនដែលយកនយោបាយជាហ្នឹងមកដឹកនាំប្រជាពលរដ្ឋនោះទេប្រជាពលរដ្ឋខ្មែរយើងក៏ដឹងស្រាប់ហើយថាអាការជាហ្នឹងវាមិនជាហេតុដែលនាំឲ្យយើងចេះស្រឡាញ់គ្នាចេះគោរពគ្នាចេះរាប់អានគ្នាមេត្តាករុណានោះទេអានឹងបែរជាឆ្លោះទាស់តែងគ្នាស្ទើរតែរាល់ថ្ងៃដោយសង្គមយើងសពថ្ងៃអញ្ចឹងនឹងដោយសារអាពាក្យសម្ដីមិនចេះគោរពកោតក្រែងដល់គ្នានឹងគ្នាក្នុងការរស់នៅប្រចាំថ្ងៃនេះឯងអញ្ចឹងសង្គមណាដែលមានមនុស្សនឹងវាកើតនៅក្នុងសង្គមនេះច្រើនណាអ្នកជេរនឹងវាធ្វើឲ្យសង្គមនឹងច្បូកច្បល់អនាធិបតេយ្យចាស់មិនដឹងចាស់ក្មេងមិនដឹងក្មេងអាហ្នឹងហើយគេហៅថាសង្គមយកវប្បធម៌ជេរគ្នាជាធំអាហ្នឹងហ្នឹងដូច្នេះខមេសនាសពព្រោះអាការជេរហ្នឹងដែលធ្វើឲ្យសង្គមខ្មែរយើងលែងមានតម្លៃលែងចេះគោរពគ្នាអាហ្នឹងហើយទីបំផុតក៏ឆ្លោះកាប់ចាក់គ្នាប្រទេសខ្លាយទៅជាសង្គ្រាមក៏បានដោយសារពាក្យជេរដោយសារការពាក្យជេរនឹងបែងបាក់ពួកគ្នាអាណា
ចង់ឈ្នះចង់ចាញ់ទៅវាคลายទៅជាសង្គ្រាមបានដោយសារពាក្យនេះចង់កំហឹងគ្នានឹងនឹងគ្នាទៅយើងឃើញថាខមិសនានេះប្រជាពលរដ្ឋខ្មែរយើងគូតែក្រោកឡើងហុសផុលឲ្យបានទូទាំងប្រទេសអានឹងគឺជាការល្អធ្វើដូចជាលោកកឹមរស្មីឬចំបៃខ្មៅអីជាដើមនេះកាន់តែល្អអានេះព្រោះតែអនាគតទៅបើសិនជាពលរដ្ឋខ្មែរមិនចូលរួមទេអតិពលនយោបាយអវិជ្ជមានជាប្រមាថរបស់ឃឹមវាសនានឹងអាចរុញច្រានឲ្យស្ថានភាពសង្គមខ្មែរទៅជាយ៉ាងណាដែរគុណម្ចាស់បើសិនជាប្រព័ន្ធអយុត្តិប្រព័ន្ធយុត្តិធម៌ស្រុកខ្មែរនេះមិនរឿងមិនចាប់កំហុសមិនកាត់ទោសបុគ្គលឃឹមវាសនានេះទេអានឹងអនាគតប្រទេសយើងសម្បូរតែមនុស្សខូចខិលមនុស្សជេរប្រមាថគ្នាអនាគតប្រទេសខ្មែរយើងនឹងនិយាយខ្លាយយើងហៅថាឆ្កែខំគ្នាយើងនិយាយភាសាហ្នឹងភាសាដែលគាត់ថាស្រុកខ្មែរស្ទើរតែមនុស្សឆ្កែអញ្ចឹងអាហ្នឹងគាត់ជេខ្មែរទូទៅអញ្ចឹងអញ្ចឹងប្រហែលទៅអនាគតស្រុកខ្មែរនោះវាគេហៅថាយើងដឹងថាឆ្កែវាខំគ្នារឿងអីខ្លះរឿងគ្រប់បែបយ៉ាងរឿងឃ្លានរឿងតដើមរបស់ចំណីគ្នាស៊ីអញ្ចឹងទៅជាដើមអញ្ចឹងអាពាក្យជេរបស់កម្មវិសនាអនាគតទៅស្រុកខ្មែរគឺអញ្ចឹងមនុស្សវាលែងស្គាល់គុណទោសតម្លៃមេត្តាបិតាគ្រូអាចារ្យវាដោយសារពាក្យជេរនឹងឯងយើងមើលពីផលប៉ះពាល់អនាគតវិញបើសិនជាបណ្តោយឲ្យកម្មវិសនានៅធ្វើនយោបាយបែបជាប្រមាថសັບព្រោះក្រពូចហឹង្សាក្រពុជហឹងសានេះនឹងអាចធ្វើឲ្យមានផលប៉ះពាល់អីខ្លះមកឬសង្គមគ្រួសារនិងប្រទេសជាតិទាំងមូលកណាទៅណាមានការប៉ះពាល់ច្រើនណាស់ទៀងក្រុមគ្រួសារទៀងប្រទេសជាតិស្ថាប័នជាតិរបស់យើងដោយសារបុគ្គលដែលយកពាក្យជេរនឹងបំផ្លាញអរិយធម៌បព្វធម៌សាសនាយកពាក្យជេរនឹងយកមកដែលគុណអាចឧទាហរណ៍មួយពីរបានទេផលប៉ះពាល់មកលើគ្រួសារហើយនឹងផលប៉ះពាល់ទៅនឹងសង្គមឧទាហរណ៍ផលប៉ះពាល់នឹងគ្រួសារធ្វើឲ្យបងប្អូនម៉ែឪប្តីប្រពន្ធនឹងឆ្លោះទាស់តែងគ្នាដោយសារតែគំនិតសារព្រោះរបស់ខមវេសនាដែលជេរដូចឥឡូវឧទាហរណ៍ដូចជាសារវៈរបស់គាត់ម្នាក់នឹងដឹកឈ្មោះអីទេតែឃ្លីបនោះគឺវីដេអូនោះគេប្រហោះច្រើនណាស់គាត់ថាគាត់មកគ្រប់ត្រមេបៈគាត់ឪពុកគាត់នេះគាត់ណាសុខចិត្តលែងប្រពន្ធចោលអញ្ចឹងអានេះដោយសារអីដោយសារគាត់ស្ដាប់ជឺខំវាសនាលួងពេកទៅប្រពន្ធកូនរបស់គាត់នោះគាត់អត់ចាប់អារម្មណ៍គិតគូរអាហ្នឹងឯងវាធ្វើឲ្យក្រុមគ្រួសារបែកបាក់ទាស់ទែងគ្នាដោយសារជឿសម្ដីបុគ្គលខំវាសនាលបងលួងលោមនឹងឯងអាហ្នឹងអានេះរឿងគ្រួសារហើយរឿងជាច្រើនទៀតដូចរឿងផលប៉ះពាល់ដល់ប្រទេសជាតិកណាគ្រួសារទាំងមូលណាគ្រួសារតាមសុខតាមភូមិតាមខេត្តមួយទៅមួយគ្មានការត្រូវរើគ្នានឹងហើយវាជាការផុសពួរដល់ប្រទេសជាតិស្ថាប័នប្រទេសជាតិទាំងមូលនឹងគឺវាអនាធិបតេយ្យគ្រប់គ្រងលែងបានដោយសារមនុស្សវាលែងខ្លាចនឹង
ហើយវាលែងខ្លាចគ្នាដោយសារតែអាសាប្រុសពាក្យជាប្រមាថមើលងាយត្រង់ចំណុចនេះដោយខ្ញុំកណាតាមដានព័ត៌មានកាលពីឆ្នាំ2016មន្ត្រីសកម្មជនគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យឡើងមកប្រកាសលើវេទិកាសាធារណៈថាសុខចិត្តលែងប្រពន្ធចោលបើសិនជាប្រពន្ធមិនព្រមស្ដាប់ពុកហើយបើសិនជាប្រពន្ធមិនដើរតាមអរិញគោលនយោបាយរបស់ពូនិងលោកពុកទេគឺប្រពន្ធជាសត្រូវរបស់ពុកហើយរហូតដល់ហ៊ានជាប្រមាថដល់បងប្អូនខ្លួនឯងហើយអ្វីដែលយើងមើលឃើញថាប្រពន្ធនយោបាយដែលយកការជាប្រមាថជាដើមទុនបណ្ដោះពូជឲ្យមានការស្អប់ខ្ពើមក្នុងសង្គមនេះអាចប៉ះពាល់ដល់ស្ថាប័នជាតិកម្ពុជាធំទាំងពីរមុនគេស្ថាប័នទី1គឺស្ថាប័នព្រះពុទ្ធសាសនាយើងមានការសោកស្ដាយណាស់ដែលមានប្រសង់ខ្មែរ 70,000 អង្គនៅក្នុងព្រះរាជាណាចក្រកម្ពុជាមន្ត្រីសង្ឃទូទាំងប្រទេសបើសិនជាភិក្ខុសង្ឃអង្គណាធ្វើការសង្គមប្រឆាំងនឹងអំពើអយុត្តិធម៌ដែលប្រកើតឡើងដោយពូជជនបដិការមន្ត្រីសង្ឃទៅចាប់ផ្សឹកគ្នាចោលប៉ុន្តែពេលដែលខឹងវាសនាជាប្រមាថព្រះពុទ្ធសាសនាលោកសង្ឃព្រីបាននឹងឆ្លងសង្គមហៅឲ្យចោលថងយាមបែជាស្ដេចសង្ឃនិងមន្ត្រីសង្ឃគ្រាក់គ្រាក់នៅទូទាំងព្រះរាជាណាចក្រកម្ពុជានាំគ្នាពូនសំងំឆាន់តែក្នុងបន្ទប់ធ្វើមិនដឹងមិនឮអានឹងក៏ជាបញ្ហាអសកម្មជាបញ្ហាអវិជ្ជមានមួយរបស់ព្រះសង្ឃខ្មែរយើងដែរគេប្រមាថគេដុតផ្ទះខ្លួនគេជាប្រមាថមកលើស្ថាប័នរបស់ខ្លួនហើយមិនយកចិត្តទុកដាក់ខ្ញុំកណាបានប្រឹងប្រែងនិយាយកិច្ចការនេះយូរឆ្នាំមកហើយប្រជុំទោះជាក្រុមខឹមវាសនាហៅខ្ញុំកណាអាត្មាថាអាក្របីក៏ដោយក៏ខ្ញុំកណានៅតែពេញចិត្តនឹងធ្វើការងារនេះពីព្រោះយើងសប្បាយចិត្តដែលនៅពេលដែលយើងមើលឃើញអំពើអយុត្តិធម៌សង្គមហើយយើងហ៊ានក្រោកឈរប្រឆាំងទូទៅវិញអ្នកមានចំណេះដឹងនឹងទូនីតិធំប៉ុណ្ណាក៏ដោយបើមើលឃើញបញ្ហាអយុត្តិធម៌ក្នុងសង្គមហើយមិនហ៊ានងើបតទល់ជាកំហុសធំណាស់នៅក្នុងសង្គមខ្មែរយើងហើយកំហុសនេះមិនមែនកំហុសរបស់ជនសាមញ្ញធម្មតាទេពួកជនសាមញ្ញធម្មតាកម្មករកសិករគ្នារវល់មកមានញឹកប៉ុន្តែពួកអ្នកមានទូនីតិគ្រប់គ្រងស្ថាប័នព្រះពុទ្ធសាសនាបែរជាមិនដឹងឮករណីទី1ករណីទី2បំផ្លាញស្ថាប័នកម្ពុជារបស់ជាតិគឺស្ថាប័នព្រះមហាក្សត្រខឹងវាសនាជាប្រមាថព្រះមហាក្សត្រសិតាអាចហើយព្រះមហាក្សត្រនិងស្ថាប័នគេហៅក្រសួងព្រះបរមរាជវាំងអត់មានចាត់វិធានការអត់មានធ្វើការស៊ើបអង្កេតអីទាំងអស់ប្រហែលជាបានផលប្រយោជន៍ឥឡូវស្ដាប់ពាក្យខឹងវាសនាជាប្រមាថព្រះមហាក្សត្រព្រៀបស្មើនឹងអាចហើយយើងឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួបរួមគ្នាថាមុខໄຂនឹងមិនបើមកចង់ឃើញខ្មែររួមរួមនេះឲ្យធ្វើស្អីខ្លះហើយធ្វើមើលម៉ែអញមែនអញខ្ពើមជិះរឹកអញជ្រិញរឹកអាងខ្ញុំចង់ឃើញហើយធ្វើស្អីខ្លះហើយមកចង់ឃើញនឹងធាក់ខ្លោចោលធុញណាធ្វើឲ្យអាធំត្រូវស្អប់ហ្មងខ្មែរឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួមរួមគ្នាអាចហើយនឹងម៉ែអញមកចង់ឃើញធ្វើមើលបកូនណាអអស្អីបកូនណាគេហៅខ្លួនគេអីព្រះអង្គខ្ញុំចង់ឃើញកូនចៅត្រូវគ្នាហើយហើយនេះអាចអីហ่ะចង់ឃើញខ្មែរត្រូវគ្នាឃើញអាពាក្យទាំងចឹងឡងឆ្អើមចង់តជាហ្មងតាក្មួយកូនណាដូចប្តីប្រគុណឮអំបាញ់មិញហើយគឺវាប្រមាថព្រះមហាក្សត្រវាហៅព្រះមហាក្សត្រសិតតវាហើយវាប្រើពាក្យថាព្រះមហាក្សត្រហៅខ្លួនវាថាម៉េចហៅបកូរណាហើយបកូរណាចង់ឃើញកូនចៅនឹងបានរស់នៅសុខសានសាមគ្គីគ្នាហើយវាថាអាចស្អីនេះដូច្នេះបើសិនជាព្រះមហាក្សត្រពិតជាមានបារមី
បើបរមីព្រះចេស្តានឹងមានបរមីមលឺព្រះរាជាណាចក្រកម្ពុជាមែនមិនមែនផ្ដល់ឱកាសអោយបុគ្គលដឹកនាំគណៈបកនយោបាយក្នុងនាមអ្នកនយោបាយជាប្រមាថព្រះមហាក្សត្រដោយសត្វធៀបហើយព្រៀបតម្លៃព្រះមហាក្សត្រស្មើនឹងអាចបើសិនជាយើងជាបុគ្គលសាមញ្ញធម្មតាគ្រាន់តែទីទៀនបែបស្ថាបនាចង់ឃើញព្រះមហាក្សត្របំពេញព្រះរាជកិច្ចព្រះរាជទូនាទីរបស់ព្រះអង្គដូចមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញត្រូវបានស្ថាប័នរបស់រដ្ឋចោទប្រកាន់ថាមើលងាយព្រះចេស្តាជាករណីឧទាហរណ៍ក្នុងពេលមួយលោកសំរៀងស៊ីទៅសេសម្បត្តិទៅប្រាប់ព្រះមហាក្សត្រថាកុំយាងទៅគង់ប្រថាប់ក្នុងការបើកសម័យប្រជុំដំបូងរបស់សភាខុសច្បាប់ដែលបោះឆ្នោតដោយឯកបៈនិងមានបកបំពេញកិច្ចអយគណៈបកប្រជាជនសំរងស៊ីក្រិនដែលស្នើសុំប៉ុណ្ណឹងពូតឡាការនិងគណៈបកប្រជាជនចាត់ទុកថាសំណេររបស់សំរងស៊ីជាការប្រមាថមកងាយដល់ព្រះមហាក្សត្រជាការប្រមាថដល់ប្រជាស្ដាហើយគេកាត់ទោសសំរងស៊ីឲ្យជាគុកដោយសារមើលងាយមហាក្សត្រចោបុគ្គលខឹងវាសនាប្រមាថព្រះមហាក្សត្រហើយព្រះមហាក្សត្រនឹងអាអាចមិនក៏ខឹងវាសនានៅរួចទោសហើយរីឯខ្ញុំកណាគ្រាន់តែធ្វើការប្រៀបធៀបធ្វើការប្រៀបធៀបថាព្រះមហាក្សត្រយើងប្រៀបបានដូចសោយទឹកនំយួនដែលនំពង្ហោមកពីបឹងទន្លេសាបគឺថាខ្ញុំកណាមើលងាយព្រះមហាក្សត្រចុះខ្ញុំវាសនាជាព្រះមហាក្សត្រពេញពេញមិត្តតើប្រពន្ធតឡាការនៅបិទភ្នែកដល់ណាហើយក្រសួងព្រះបរមរាជវងនៅធ្វើអីមានករណីយកិច្ចអីដែលត្រូវធ្វើករណីនេះនេះឯងជារឹសគល់នៃបញ្ហាការបង្កើតប្រព័ន្ធតុលាការនិងប្រព័ន្ធយុត្តិធម៌បែបស្តង់ដា2អញ្ចឹងប្រៃប្រគុណមានអីបន្ថែមទៀតទៅករណីនេះតើប្រមាណថ្ងៃកន្លងមកនេះឃើញមានជនរួមជាតិខ្មែរយើងចូលរួមចែករំលែកអំពីបទជីប្រមាថរបស់ក្រុមវិស្នាផុសផុលហើយឬនៅគណៈក្នុងការដែលលោកខមវិស្នាជាព្រះមហាក្សត្រជាខ្មែរយើងទូទាំងប្រទេសឃើញថាប្រជាពលរដ្ឋខ្មែរយើងមិនសូវជាចាប់អារម្មណ៍ទេមិនសូវជាចែករំលែកពាក្យសម្ដីផុសផុលដូចជាចំបៃខ្មៅឬក៏លោកកឹមរដ្ឋសម័យនោះលោកកឹមរដ្ឋសម័យនោះទេអានឹងដោយសារខ្មែរយើងដឹងថាខឹមវាសនានឹងគឺជាអាយ៉ងរបស់លោកហ៊ុនសែនហើយបែបជាគាត់អស់សង្ឃឹមថាកណាជាបពុលោកហ៊ុនសែនហើយខ្មែរយើងតែងថាមិនសូវយកចិត្តទុកដាក់មិនសូវរវីរវល់អានេះអានេះគឺថាប្រជាជនខ្មែរយើងអស់សង្ឃឹមមកហើយលោកខំវាសនានឹងក៏រស់នៅសុខស្រួលអញ្ចឹងទៅដោយសារជាប្រមាថយ៉ាងនេះតែចំពោះបុគ្គលមានអំណាចខ្នងបង្អែកតូចតាចឬក៏អត់អំណាចទេអានឹងប្រជាពលរដ្ឋខ្មែរយើងហ៊ានតវ៉ាហ៊ានរិះគន់ក្នុងករណីហ៊ានតវ៉ាតានេះអត់ខ្នងបង្អែកនេះអត់អំណាចចេះតើនេះជាការចូលរួមបង្កើតប្រព័ន្ធស្តង់ដារ2ទេកណាណាប្រជាពលរដ្ឋខ្មែរយើងមួយចំនួនខ្លះហ្នឹងគឺបង្កើតប្រព័ន្ធស្តង់ដារ2អានេះគេមិនក៏មិនទៅអាហ្នឹងមានភាសាហ្នឹងហើយជាពិសេសចំពោះប្រសង់ខ្មែរយើងនៅក្នុងឆ្នាំ2017នេះតាមទិន្នន័យមហាសន្និបាតអនុសង្ឃវិជ្ជរៈនេះមានដល់ទៅ70,000អង្គហើយមន្ត្រីសង្ឃមានជាព្រះរាជគណៈនឹងជិតនឹង300អង្គតើតួអង្គព្រះរាជគណៈរៀបរយអង្គនឹងធ្វើអីខ្លះគ្រាន់តែរឿងខឹមវាសនាជាលង្កាក្រឹកប្រធរនីហើយបែជាមន្ត្រីសង្ឃបានតែផ្លិតមកអង្គុយបាំងមុខឬក៏បាំងប៉ាន់តេតើអំណាចនៃផ្លិតរាជគណៈនឹងគ្រាន់តែបាំងប៉ាន់តេនិងបាំងប្រាក់ដុល្លារទេឬក៏យ៉ាងម៉េចដែរកណាតែចំពោះ
្នែកព្រះសង្ឃយើងគឺឃើញថាអវិជ្ជមានច្រើនមិនមានកម្រើកអីទេហើយខមេសនាបដោតអារម្មណ៍ជេរខ្លាំងជាងគេគឺខាងពុទ្ធសាសនាខាងព្រះសង្ឃដែលស្នេហាជាតិដែលស្រឡាញ់យុត្តិធម៌ដែលស្រឡាញ់អំពើល្អនេះហើយតែឃើញថាព្រះសង្ឃមួយចំនួនដែលជាមន្ត្រីថ្នាក់ដឹកនាំនោះអត់ឃើញប្រតិកម្មអត់ឃើញយកចិត្តទុកដាក់រឿងនេះទេសូមឲ្យដូចលោកគ្រូហៅសុខុនដែលលោកធ្វើទៀងប្រឌិតមេដៃយកទៅដាក់នឹងក្រសួងយុតិធម៌ក្រសួងវប្បធម៌ក៏គ្មាននរណាមន្ត្រីសង្ឃទាំងថ្នាក់ធំកំពូលកំពូលនោះក៏មិនសូវចាប់អារម្មណ៍ដែរនេះឃើញសម្ដែងថាហេតុអីព្រោះមន្ត្រីថ្នាក់សង្ឃទាំងអស់នោះសុទ្ធតែជាកូនអុកឬក៏ជាកលារបស់ដែលពួកហ៊ុនសែននឹងកាន់កាប់ហើយម្ល៉េះហើយមិនអាចធ្វើអីលោកខឹមវាសនាបាននេះបើនិយាយថាលោកខឹមវាសនាលោកមានខ្នងបង្អែកគឺរដ្ឋអំណាចលោកហ៊ុនសែននឹងបើតាមព្រះធរណីការរបស់ព្រះឯកគុណបាញ់មិញថាពលរដ្ឋខ្មែរខ្លះអាចជាការអស់សង្ឃឹមដោយសារមើលឃើញថាខឹមវាសនាជាអាយ៉ងរបស់ហ៊ុនសែនពេញទំហឹងទៅហើយគាត់មានមតិយុបល់ខ្លះគាត់ថាសុខចិត្តវៃហ៊ុនសែនកាលណាហ៊ុនសែនដួលខឹមវាសនាជាប់គុកបើហ៊ុនសែននៅមានអំណាចគឺខឹមវាសនានៅតែមានការជាប្រមាថដដែលប៉ុន្តែខ្ញុំកាលណាអោយទស្សនៈផ្ទុយពីរឿងនេះទៅវិញដើម្បីអោយហ៊ុនសែនមានឱកាសកាន់អំណាចតទៅទៀតទោះលោកហ៊ុនសែននឹងប្រើអភិក្រម5ចំណុចវាកាត់រឿងអយុត្តិធម៌សង្គមនឹងចោលហើយសូមអោយហ៊ុនសែននឹងជំរុញអោយពួកមន្ត្រីនគរបាលយុត្តិធម៌ប្រព័ន្ធតឡាការនឹងសូមអង្កេតឃើញវាសនាពីករណីធំករណីទី1ពីបាត់អំពើពុកលួយដែលយកលួយទៅអោយអំណោយអ្នកស្រីថា12000ដោយសម្លេងរបស់ឃើញវាសនាបាននិយាយបែងមិញហើយករណីទី2បណ្ដឹងមាន2ករណីពីពាក្យបណ្ដឹងដល់ចូលដល់ដៃតុលាការសាលាដំបងរាជធានីភ្នំពេញទៅហើយមិនក៏មិនពន្លឿនករណីសើមកើតទៅលើបុគ្គលខឹមវាសនានេះហើយខ្ញុំកណាថាបើពលរដ្ឋខ្មែរធ្វើការចូលរួមផុសផុលបញ្ចេញយុបល់អំពីការជាប្រមាថនេះហើយយើងចោទទៅលើការជាប្រមាថពុជសាសក៏ជាក្បាលហ៊ុនសែនដែរនឹងជាចំត្រលព្រះមហាក្សត្រដែរហើយបើយើងចាប់ផ្ដើមទម្លាក់អាការយល់ខុសចូលថាហ៊ុនសែនជាអាយ៉ងមិនគូវ័យទេគូតវ័យហ៊ុនសែនប្រហែលជាជួយផ្ដល់ឱកាសឲ្យហ៊ុនសែនមានអំណាចប៉ុន្តែបើសិនជាការវាយកំទេចដៃជើងឬគល់របស់លោកហ៊ុនសែនគឺវាយខឹមវាសនានេះជាដើមអាចជាការជួយកាត់បន្ថយអំណាចហ៊ុនសែនផងជួយដកឫសផ្ដាច់ការពីហ៊ុនសែនផងបើសិនជាយើងវាយខឹមវាសនានៅពេលនេះបានផល2ផលទី1រក្សាសេចក្តីថ្លៃថ្នូរក្នុងសង្គមយើងផងផលទី2រុញឲ្យហ៊ុនសែនឆាប់អស់អំណាចបើហ៊ុនសែនមិនធ្វើអានឹងគេហៅសកម្មភាពទ្វេគុណបើហ៊ុនសែនមិនហ៊ានចាត់ការទៅលើខឹមវាសនាមានន័យថាហ៊ុនសែនជាបុគ្គលទុច្ចរិតជាជនទុច្ចរិតដែរដូច្នេះត្រូវពលរដ្ឋនឹងវាយខឹមវាសនាមុនវាយឬគល់ដោយភាសារបស់ពលពតគេថាដកស្មៅទាំងឫសអញ្ចឹងយើងឫសរបស់ហ៊ុនសែនផ្ដាច់ការកាន់អំណាចបានដោយសារមានបុគ្គលអាយ៉ងកណ្ដោគឺខឹមវាសនាអញ្ចឹងយើងត្រូវចូលរួមជួយរំលែកវាយឲ្យបានផុសផុលទៅលើករណីបុគ្គលខឹមវាសនាប្រគុណមានយុបល់យ៉ាងណាប្រធានទីកណាកណ្ណាកណ្ណារួមជួនណាសង្កត់អារម្មណ៍សង្កត់អារម្មណ៍ធ្ងន់គឺលើរឿងប្រសងយើងណារឿងប្រសងយើងដែលខំវាសនាជាសម្បើមណាដែលប្រមាថមើលងាយខាងសាសនាពុទ្ធសាសនាយើងខ្លាំងខាងផ្នែកប្រសងហ្នឹងហើយក៏មិនគ្រប់ត្រថាប្រសងមួយចំនួនហ្នឹងវាសិតតែល្អទាំងអស់នោះទេតែយើងខាភ័យច្រើនគាត់វាយប្រហារទាំងប្រសងល្អគាត់មិនសូវបៃវាប្រសងដែរអក្រក់ៗទេដូច្នេះប្រសងយើងគួរតែក្រោកឡើងទាំងអស់ទៅណាថាសូមជំនុំប្រសងក្រោកឡើងទាំងអស់គ្នាទៀងមន្ត្រីសងទៀងប្រសងអត់មានឋានៈអានឹងដើម្បី
កំចាត់បុគ្គលដែលបំផ្លាញសាសនាហើយពួកថ្មិលពួកដេរថៃយកអានឹងយកអំណាចយកបពុជាធំដើម្បីបំផ្លាញសេចក្តីសុខឬក៏អរិយធម៌វប្បធម៌ជាតិសាសន៍ខ្លួនឯងនេះមិនដឹងថាពួកនឹងកាន់សាសនាអីណាខមវេសនាអានឹងគឺខ្ញុំកណាសង្កត់អារម្មណ៍ទាំងអស់នេះដូច្នេះប្រព័ន្ធនយោបាយរបស់យើងវានៅក្នុងតែបុគ្គលតែម្នាក់គឺនរណាគឺលោកហ៊ុនសែនគេហៅថាក្តោបអំណាចក្តាប់អំណាចអញ្ចឹងហើយបានជាប្រព័ន្ធការដឹកនាំនៅក្នុងប្រទេសខ្មែរយើងហ្នឹងធ្វើអីអត់ចេញដោយសារបុគ្គលម្នាក់នឹងឯងអញ្ចឹងយើងទាំងអស់គ្នាគឺយើងកុំគ្រប់ត្របុគ្គលបែបហ្នឹងយើងកុំឲ្យតម្លៃបុគ្គលបែបហ្នឹងដូច្នេះយើងត្រូវតែនាំគ្នាហ៊ានប្រឆាំងតវ៉ាចំពោះបុគ្គលណាដែលប្រមាថមើលងាយពុទ្ធសាសន៍សាសនារបស់យើងទាំងអស់គ្នានេះគឺជាគំនិតយោបល់របស់ខ្ញុំបណ្ណាដើម្បីកម្ចាត់បុគ្គលនឹងបានទោះតែយើងទាំងអស់គ្នាទូទាំងប្រទេសនឹងចូលរួមសស្រកសស្រាំសាមគ្គីគ្នាឲ្យបានដូចជាចំបៃខ្មៅអញ្ចឹងនឹងណាតន្ទិញដដែលតដែលអញ្ចឹងគឺឲ្យប្រជាពលរដ្ឋនឹងចេះសាមគ្គីចេះរួមរំគ្នាដើម្បីប្រឆាំងតវ៉ានឹងបុគ្គលអសិលធម៌ដែលជាប្រមាថពុទ្ធសាសន៍យើងណាអស់យោបល់ប៉ុណ្ណេះអរគុណឥឡូវមុននឹងបញ្ចេញមតិយោបល់បន្ថែមសូមអញ្ជើញញាតិញោមបកណាប់គុណម្ចាស់ដែលចូលរួមតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់នេះរបស់ខ្ញុំកណាទាំងពីរព្រះអង្គស្ដាប់ខឹមវាសនាប្រមាថពុជសាសខ្មែរមកឃ្លីបទៀតមកវីដេអូទៀតមុននឹងយើងបញ្ចប់សរុបសេចក្តីដោយសារពេលវេលាដល់ម៉ោងបញ្ចប់មួយម៉ោងទៅហើយកណាខ្ញុំសូមកោះមួយមិនរស់នៅជាជនជាតិអ្នកទេខ្ញុំសូមមិនពាក់ផ្លាកជាជនជាតិអ្នកទេខ្ញុំសូមពាក់ផ្លាកជាជនជាតិខ្ញុំថ្មីខ្មែរក៏ខ្ញុំមិនយកទី1ខ្មែរហ្នឹងមានឈ្មោះរបស់គេរួចហើយប្រទេសខ្មែរហ្នឹងមានឈ្មោះនៅកអង្ការសហជាតិឲ្យទី2ពូជហ្នឹងខ្ញុំខ្ពើមណាស់ពូជខ្មែរហ្នឹងខ្ញុំមិនមែនខ្មែរទេប្រទេសខ្ញុំថ្មីខ្ញុំយកទាំងចាស់ទាំងក្មេងទៅទាំងអស់ប្រទេសខ្ញុំថ្មីគឺប្រទេសសម្បត្តិកាន់ប៉ាសពតជាតិសាសរបស់យើងគឺជាតិសាសសម្ព័ន្ធពូជសាសនេះគឺពូជសាសសម្ព័ន្ធដែលមានកំណើតពីស្រុកថោកទាបគឺស្រុកខ្មែរចាក់ថាអាចចាក់គណៈដូចប្តេជ្ញាប្រគុណបានឮហើយគឺគិតប្រមាថម្ដងហើយម្ដងទៀតគាត់ថាពូជនេះពូជសម្ព័ន្ធហ្នឹងគឺជាពូជមួយដែលមានដើមកំណើតពីស្រុកថោកទាបគឺស្រុកខ្មែរហើយគាត់ថាគិតសុំកោះគេធ្វើប្រទេសធ្វើអីនឹងគឺដែលគុណមើលមានភាពប្រកបនិយមខ្លះទេតើអាចមានលទ្ធភាពធ្វើឲ្យមនុស្សជឿថាខឹមវាសនាអាចទិញប្រទេសបានធ្វើប្រទេសបានហើយយកទាំងចាស់ទាំងក្មេងទៅរស់នៅលើកោះសំពឿនបានទេតើគណិតនេះមានភាពប្រកបនិយមប៉ុណ្ណាដែលពលរដ្ឋខ្មែរគូជឿហើយមិនត្រឹមតែគ្មានភាពប្រកបនិយមប៉ុណ្ណឹងទេមើលទៅហាក់បីដូចជាមិនឃើញមានចំណុចវិជ្ជមានណាមួយដែលជាប្រមាថអូមនុស្សពីកុលសម្ពន្ធពីពូជខ្មែរហើយយកទៅបង្កើតពូជថ្មីហើយថាជាពូជល្អកាន់លិខិតឆ្លងដែនល្អតើអាចទៅរួចទេប្រដែប្រគុណតើធ្លាប់ឃើញមានអ្នកណាទីដាំដងចេញមកស្រាប់តែផ្លែក្រូចទេកណាម្ចាស់កណាត្រង់ដែលគាត់ពាក្យសម្ដីដែលគាត់និយាយថាពូជយើងជាពូជថោកទាបជាពូជឆ្កែកើតចេញពីស្រុកខ្មែរពាក្យសម្ដីនេះធ្ងន់ណាស់
ាក្យសម្ដីនេះមើងងាយពូជសាសជាដូនជីតាខ្មែរយើងពីជំនាន់មុនបើគាត់និយាយអញ្ចឹងបើជំនាន់ខ្មែរដូនតាខ្មែរពីសម័យមុនកសាងអង្គរក៏ថោកទាបដែរអញ្ចឹងដូច្នេះពាក្យសម្ដីរបស់គាត់នេះគឺជាពាក្យសម្ដីមនុស្សចោលម៉ាស៊ីតមនុស្សវាហៅថាក្ពើងវិញបឹងវាអត់មានស្គាល់ដើមកំណើតខ្លួនឯងចេញពីណាហើយនិយាយសម្ដីខាខ្លួនឯងក្រន់បើជាងមនុស្សសម័យមុនទាំងមនុស្សសម័យបច្ចុប្បន្ននេះអានេះហើយគេហៅថាមនុស្សនិយាយមិនគេហៅថានិយាយសម្ដីធំជាងមាត់សម្ដីធំជាងខ្លួនអានឹងចាស់ចាស់ពោលថាអញ្ចឹងដូច្នេះចង់បង្កើតកុលសម្ព័ន្ធថ្មីរបស់គាត់ចង់បង្កើតបព្វពុករបស់គាត់ឲ្យកើតឡើងនឹងហើយបែរទៅត្រូវថាមានកោះមានកលដីកលែងណាគាត់នឹងបង្កើតប្រទេសថ្មីអានេះហើយគឺទៅហៅថាបង្កើតអបគមប្រទេសរបស់នោះគឺច្បាប់ខុសនឹងច្បាប់បុគ្គលនោះមានទោសអាចយកទៅដាក់គុកដាក់គុកឬក៏ប្រទេសដទៃគេធ្វើរដ្ឋគេធ្វើប្រហារជីវិតមនុស្សដែលនិយាយចឹងហើយមានបព្វពុមានបរិវារគ្រប់ត្រច្បាស់លាស់ណាស់ដែលនិយាយចឹងអាហ្នឹងបើនៅតែយើងជាមនុស្សចង់បំបែកជាតិសាសន៍ហើយហ្នឹងដូច្នេះគ្មានប្រទេសណាដែលគេលុបប្រទេសឲ្យបុគ្គលបែបនេះទេមានដល់ប្លន់ដល់លួចដូចយួនចឹងអាហ្នឹងមិនបានធ្វើវិធីថោកទាបគ្រប់បែបយ៉ាងដូចយួនទេចាអាហ្នឹងវាបានហើយទៅធ្វើសង្គ្រាមទៅបង្កើតអាហ្នឹងបានវាបានប្រទេសបានកលែងចង់បង្កើតប្រទេសហើយដល់ទិញដល់ដល់នេះគេមិនលក់ទេគ្មានប្រទេសណាលក់ទេបើមានតែលក់មានតែបុគ្គលថោកទាបដូចជាខំពិសនាឬក៏ដូចជាលោកហ៊ុនសែនអញ្ចឹងចង់បានអំណាចលក់ទឹកលក់ដីលក់កោះលក់ព្រៃលក់ស្អីទាំងអស់ដើម្បីអំណាចបព្វពួកក្រុមគ្រួសារមិនស្រួលអាចហ៊ុនសែនលក់កោះឲ្យមួយព្រោះបុគ្គលផ្ដាច់ការដូចគ្នាលក់កោះបង្កើតប្រទេសយ៉ាងទៅអាចទិញបានពីហ៊ុនសែនណាបណ្ដឹងលោកកោះនៅណានៅខេត្តមានតកោះនៅកំពង់សោមកោះកុងហ្នឹងឯងមាននៅកោះណាទៀតបើកោះត្រល់យូនលក់ឲ្យយូនអស់ហើយហ្នឹងអាហ្នឹងវាអញ្ចឹងដូច្នេះវាជាការប្រមាថពុទ្ធសាសនាជាតិខ្មែរយើងសម្បើមណាស់ដែលលោកខំវាសនានិយាយអញ្ចឹងហើយអ្នកដែលប្រមាថខ្លាំងគឺលោកហ៊ុនសែនហ្នឹងបណ្ដោយប្រមាថពុទ្ធសាសនាខ្មែរយើងដោយទង្វើដោយទម្រង់នយោបាយដោយបំផ្លាញនាំជាតិសាសយូនចិនមកនៅរស់នៅទឹកដីទៅដើមកិច្ចការងារទូនីតិកັບសម្រាប់អាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែរដែលធ្វើឲ្យខ្មែរយំពេញទឹកពេញដីដោយសារនយោបាយលោកហ៊ុនសែនដែលដើមមិនត្រូវដែលរបៀបបដិការកុម្មុយនីសអាហ្នឹងគឺជាអ្នកប្រមាថដូចខំវេសនាអញ្ចឹងខំវេសនាហ្នឹងគាត់និយាយអញ្ចឹងអានេះបើសិនគាត់មានអំណាចគាត់អាចធ្វើបានគាត់ថាបើមានអំណាចគាត់កំចាត់អាមនុស្សថោកទាបពួកអាចង្រៃអាពួកដែលអាពួកធ្វើអាក្រក់អានេះគាត់និយាយអញ្ចឹងបានន័យថាគាត់គឺជាមនុស្សអាក្រក់ពេញទីតែនិយាយថាគេអាក្រក់ខ្លួនឯងដល់សម្លាប់ដល់ធ្វើបាបពេលហ្នឹងអាហ្នឹងអាក្រក់ជាងគេថែមទៀតអាហ្នឹងយើងពាក្យសម្ដីទាំងអស់នេះគឺសិតតែមនុស្សដែលផ្ដាច់ការមនុស្សដែលអត់មានយកច្បាប់អីជាធំមកដោះស្រាយអត់យកធម៌អីមកដោះស្រាយជាអាញាកដាទីអញ្ចឹងបើសង្គមណាដែលមានមនុស្សបែបនេះដឹកនាំប្រទេសខ្មែរឬក៏
ជាដើមអីហ្នឹងมันអាចមានសេចក្តីសុខទេมันអាចមានសេចក្តីសុខទេគណៈតែគុំខ្ញុំគណៈដោយសារយើងពេលវេលាគីឲ្យខ្ញុំគណៈសូមចូលរួមបន្ថែមយុបល់ត្រង់ចំណុចនេះថាបើយើងមើលទៅឃើញវាសនាប្រព្រឹត្តបត់លើមើលមួយគឺរឹសអឹងពូជសាសន៍ប្រមាថពូជខ្មែរនឹងជាពូជឆ្កែនេះជាការរើសអើងពូជសាសន៍ខ្លួនឯងហើយករណីទី2គឺខឹមវាសនានឹងមានបំណងចង់បំពេករត់ត្រង់ចង់ធ្វើប្រទេសថ្មីដោយយោពលរដ្ឋនឹងគៀងគោពលរដ្ឋនឹងក៏ធ្វើប្រទេសថ្មីនេះជាបំណងអបគុំមួយធំណាស់ដែលមិនអាចរដ្ឋាភិបាលនៅធ្វើពងីកតៃទេប៉ុន្តែដោយសារវាជាករណីអាយ៉ងផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកក៏រដ្ឋាភិបាលធ្វើជាមិនដឹងមិនលឺព្រោះបានធ្នូជាផលប្រយោជន៍នយោបាយដើម្បីឲ្យបានការដោះស្រាយបញ្ហានេះទោះតែការចូលរួមសកម្មចែករំលែកព័ត៌មាននិងបញ្ចេញការខឹងសម្បាបញ្ឆេះកំហឹងតាមបណ្ដាញសង្គម Facebook អាចមានដំណោះស្រាយហើយនឹងករណីទី2ករណីទី3បើយើងមើលតាមទស្សនវិជ្ជាពុទ្ធសាសនាខឹមវាសនាគេអាចចោទបានថាជាករណីបំពេកសង្ឃបើក្នុងសង្គមសង្ឃវិញណាបើក្នុងច្បាប់ពុទ្ធសាសនាច្បាប់សង្ឃខឹមវាសនាគេចាប់ទុកជាបុគ្គល8សង្ឃហើយបើទោះវិញគឺទោះអនន្តរិយកម្មមហាអវិជ័យនរកប៉ុន្តែបើក្នុងសង្គមមនុស្សក្នុងច្បាប់មនុស្សធម្មតាក្នុងច្បាប់គ្រប់គ្រងប្រទេសគឺចាត់ទុកជាការបំពេករត់បង្កើតអបគុំមានទោសស្មើនឹងក្បត់ជាតិប៉ុន្តែខឹមវាសនាមិនជាប់ទោសជួនក្បត់ជាតិពីព្រោះខឹមវាសនាផ្ដល់ផលប្រយោជន៍អយដើមដល់ផ្ដល់ផលប្រយោជន៍អយហ៊ុនសែនដើម្បីអយហ៊ុនសែនក្រឡេកមើលថានេះគឺជាការសុំកលុំក្បត់ជាតិបំពេកប្រទេសទៅលើយើងគ្រប់គ្នានឹងចាប់ដើមនិយាយឲ្យខ្ញុំកណ្ដាអាត្មាភាពជាមួយនឹងប្រសង់មកពីប្រទេសបារាំងអូស្ត្រាលីបន្តនិយាយរឿងខឹមវាសនានេះម្ដងហើយម្ដងទៀតនិយាយទល់តែញាតិញោមនឹងមានការឆ្វេងយល់ថានេះជាចេតនាបំផ្លាញប្រទេសជាតិបំផ្លាញក្នុងរូបភាពសម្លាប់បរិយាកាសពីរសម្លាប់ទី1គឺសិលធម៌សង្គមសម្លាប់ទី2គឺបរិស្ថានសង្គម Kill the moral society ក៏ social morality ណាទី2គឺគឺ kill social environment សម្លាប់អបរិស្ថានសង្គមហើយសង្គមមនុស្សបើសិនជាសម្លាប់បានឆ្អឹងខ្នងទាំងពីរឆ្អឹងខ្នងសង្គមនិងឆ្អឹងខ្នងសិលធម៌ហើយសង្គមនឹងសាត់សុតហើយសង្គមនឹងប្រកបប្រចាក់គ្នាខំគ្នារហូតដល់ក្រុមខឹមវាសនាខំនឹងជាប្រមាថលេងស្គាល់ថាអ្នកណាជាប្រសង់អ្នកណាជាប្រសក់អ្នកណាជាព្រះមហាក្សត្រអ្នកណាជាមេដឹកនាំប្រទេសទៅហើយវាចាប់ផ្ដើមចេញសេណារីយ៉ូជាប្រមាថតាមរយៈសង្គមដែលរិះគន់រួចបាត់ទៅហើយអត់ទាំងអស់ហ្នឹងឯងដែលយើងគួរតែធ្វើការពិចារណាចូលរួមទាំងអស់គ្នាឲ្យបានផុសផុលឡើងអញ្ចឹងខ្ញុំកណាចូលរួមប៉ុណ្ណេះហើយប្រគំប្តីប្រគុណមួយនាទីទៀតដើម្បីផ្ដល់ជាអនុសាសន៍ដល់ញាតិញោមដើម្បីនឹងបញ្ចប់កម្មវិធីផ្សាយរបស់យើងក្នុងពេលបន្តិចទៀតនេះកណារដ្ឋនីនិមន្តកណាសូមអរគុណលោកគ្រូច្រើនហើយជាកិច្ចចុងក្រោយខ្ញុំបកណាទាំងពីរព្រះអង្គនឹងមានអនុសាសន៍ដើម្បីចែកជូនដល់ញាតិញោមកណ្ណាគុបអង្គទាំងអស់ថាសូមឲ្យខ្មែរយើងទាំងអស់ជារូបរួមសាមគ្គីដើម្បីប្រឆាំងនឹងអំពើពុករលួយនិងប្រឆាំងបុគ្គលដែលមានបំណងអាក្រក់បំផ្លាញពូជជាតិសាសន៍របស់យើងយើងត្រូវអស់គ្នាជាក្រោកឡើងតវ៉ាប្រឆាំងបុគ្គលបែបនេះទើបជាតិសាសន៍របស់យើងរស់នៅមានសេចក្តីសុខរុងរឿងតទៅថ្ងៃខាងមុខណាសូមអរគុណអរគុណប្រេមគុណធម្មមនីជាពិធីកម្មវិធីផ្សាយរបស់ខ្ញុំគណៈអាត្មាភាពទាំងពីរព្រះអង្គស្ដីអំពីប្រធានបទ
អំពីរោងអ្នករោងគ្រោះដោយសារប្រពន្ធយុតិធម៌ស្តង់ដារ2នៅកម្ពុជាដល់ពេលវេលានឹងបញ្ចប់សូមប្រគិនពោនឹងជូនពោដល់ញាតិញោមជនរួមជាតិដែលតែងតែតាមដានជួយចិត្តគឹមត្រូការផ្សាយរបស់ខ្ញុំកណាអាត្មាសូមឲ្យញាតិញោមជួបប្រសពទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទីវិរត្រីបំណងរបស់ញាតិញោមជនរួមជាតិដែលប្រាថ្នាចង់បានសង្គមយុតិធម៌បែបស្តង់ដារតែមួយនឹងទទួលបានជោគជ័យតាមការប្រឹងប្រែងរបស់យើងទាំងអស់គ្នាខ្ញុំកណាអាត្មាទាំងពីរព្រះអង្គសូមនមស្ការលានិងចម្រើនពោលាកណាស្វាយគុំលា